ៅទើបយើងត្រូវធ្វើការជួបជុំគ្នាសម្រាប់ខ្ញុំផ្ទាល់បើសិនជាការជួបជុំនេះវាជាប្រយោជន៍សម្រាប់ខ្ញុំតែម្នាក់ឯងខ្ញុំខ្មាស់អៀនណាខ្ញុំមិនដឹងហៅបងប្អូនមកជួបជុំអង្គុយល្ងោកដើម្បីប្រយោជន៍តែខ្លួនឯងមិនកើតទេក៏ប៉ុន្តែវេទិកាមួយនេះគឺជាវេទិកាដែលចែកគ្នាដែលតាមការគិតរបស់ខ្ញុំវាជាប្រយោជន៍ទាំងអស់គ្នាហើយវាមិនសំខាន់ត្រង់ខ្ញុំថាប្រយោជន៍ទាំងអស់គ្នាឬអត់ប្រយោជន៍ទាំងអស់គ្នានោះទេវាអត់សំខាន់ត្រង់នឹងទេសំខាន់ត្រង់ថាបងប្អូនស្ដាប់ទៅវាប្រយោជន៍មែនទេអស់ឧទាហរណ៍ថាគេថាប្រជាធិបតេយ្យលោកនេះក៏ថាប្រជាធិបតេយ្យលោកនោះក៏ថាប្រជាធិបតេយ្យវាអត់សំខាន់ត្រង់គេថាទេសំខាន់ត្រង់យើងមើលវាប្រជាធិបតេយ្យមែនអត់វាអត់សំខាន់គេអួតថារបស់គេមានទឹកដប់ទេវាអត់សំខាន់ទេពួកគេត្រូវការអួតចឹងហើយអាទឹកដប់ក៏វាប្រាប់គេថាវាទឹកដប់អាទឹក7ទឹក8កលៃអីទាំងអស់ហ្នឹងក៏វាអួតខ្លួនវាថាទឹកដប់ដូចគ្នាអញ្ចឹងប៉ុន្តែសំខាន់ភ្នែកយើងការពិចារណារបស់យើងតើយើងមើលឃើញថាហ្នឹងវាជាទឹកដប់មែនអត់អញ្ចឹងបានខ្ញុំប្រាប់វាថាការជួបជុំនៅថ្ងៃនេះតាមគំនិតរបស់ខ្ញុំគិតថាវាជាប្រយោជន៍រួមវាជារឿងរួមទាំងអស់គ្នាធ្វើទៅបានប្រយោជន៍រួមទាំងអស់គ្នាប៉ុន្តែវាអត់សំខាន់ត្រង់ខ្ញុំថាទេណាវាសំខាន់ត្រង់ថាបងប្អូនស្ដាប់ទៅក្មួយស្ដាប់ទៅវាប្រយោជន៍រួមមែនអត់បើអត់ប្រយោជន៍រួមទេខ្ញុំខ្លួនឯងផ្ទាល់ខ្ញុំគួរឲ្យខ្មាស់អៀនទៅហៅគេមកអង្គុយដើម្បីប្រយោជន៍របស់យើងហើយបងប្អូនក៏មិនគួរមកអង្គុយស្ដាប់ឯងគួរប្រយោជន៍របស់បុគ្គលម្នាក់ឲ្យគេលវលមកប្រទេសលវលមកព្រឹកមិនបានធ្វើអីដោយសារខ្លួនឯងតែតាមគំនិតរបស់ខ្ញុំគិតឃើញថាអ្វីដែលខ្ញុំកំពុងតែធ្វើហ្នឹងវាជាប្រយោជន៍រួមហើយបងប្អូនស្ដាប់ហើយយកទៅពិចារណាទៅតើវាជាប្រយោជន៍រួមមែនអត់ខ្ញុំគិតឃើញថាប្រទេសយើងណាវាមិនគួរលំបាកសោះក្មួយបងប្អូនទាំងអស់គ្នាវាមិនគួរលំបាកសោះវាអត់ត្រូវលំបាកធនធានធម្មជាតិរបស់យើងប៉ុណ្ណឹងធនធានមនុស្សរបស់យើងប៉ុណ្ណឹងចំនួនមនុស្សរបស់យើងប៉ុណ្ណឹងវាអត់អីត្រូវលំបាកសោះស្រុកយើងវាត្រូវតែលើសគេនៅអាស៊ីអាគ្នេយ៍នេះវាគួរតែលើសគេស្រាប់តែវាទៅជាមិនលើសទៅវិញព្រោះរឿងអីតាមការគិតរបស់ខ្ញុំតាមការពិចារណារបស់ខ្ញុំឃើញថាមកពីបងប្អូនគិតខុសហើយនៅលើលោកនោះមានផ្លូវតែពីរឬមួយខុសឬមួយត្រូវតែពីរផ្លូវហ្នឹងពុទ្ធធម្មឆាតថេឬសមាតថេសមាតថេគឺការយល់ត្រូវតើស្អីទៅដែលយើងផ្អែកទៅលើការយល់មួយជាការយល់ត្រូវគឺយើងផ្អែកទៅលើប្រយោជន៍តរប្រយោជន៍ក្នុងរឿងនឹងឃើញយើងថាហ្នឹងត្រូវហើយស្អីក៏ដោយអត់មានពុទ្ធមកប្រាប់យើងថាអានេះខុសអានោះត្រូវទេទោះបីជាព្រះអង្គប្រាប់យើងក៏យើងយកទៅពិចារណាខ្លួនយើងដែរតើតើឃើញថាអានឹងវាជាប្រយោជន៍មែនបានចាត់ទុកជាត្រូវប៉ុន្តែឥឡូវសប្ដងនេះដែលខ្ញុំនិយាយថាប្រជាពលរដ្ឋយើងក្រស្រុកយើងធ្លាក់ដល់ប៉ុណ្ណឹងពីព្រោះយើងយល់ខុសខុសហ្នឹងគឺមានន័យថាខាតប្រយោជន៍ខាតប្រយោជន៍ទៅម៉េចបើបងប្អូនក្មួយៗមនុស្សមកប្រទេសគេគិតថានឹងប្រយោជន៍រឿងប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងអាគិតតែប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងគឺបំផ្លាញប្រយោជន៍មិនមែនប្រយោជន៍ទេតែហ្នឹងតែយើងត្រូវបើកវេទិកាឡើងទៅជជែកគ្នាតែជាសម្រាប់បងប្អូនក្មួយៗមានចំនួនប៉ុណ្ណេះມັນជាមូលហេតុធ្វើឲ្យយើងប្រែប្រួលសង្គមបានទេពីព្រោះត្រូវមានការយល់ដឹងរបស់ប្រជាពលរដ្ឋយ៉ាងតិចបំផុតក៏ពាក់កណ្ដាលប្រទេសបូកម្នាក់នេះដើម្បីធ្វើការផ្លាស់ប្ដូរសង្គមមួយប៉ុន្តែសំខាន់ពេលដែលយើងនិយាយនៅទីនេះហើយយើងបានយកទៅចាក់រត់យោហ៎ឮដល់បងប្អូនជនរួមជាតិរបស់យើងទាំងអស់គ្នាហ៎ពីព្រោះការចូលរួមដើម្បីប្រយោជន៍ទាំងអស់គ្នានេះវាត្រូវការការចូលរួមពីប្រជាពលរដ្ឋយ៉ាងតិចបំផុតក៏ 50% បូក1ក្នុងចំណោមប្រជាពលរដ្ឋយើងទាំងអស់គ្នាដែរតាំងពីដើមមកគេឲ្យប្រជាពលរដ្ឋធ្វើការដើរតាមក្នុងចលនាមួយដោយបងមិញគាត់មានប្រសាសន៍ថាគាត់នៅបំរើគណៈបកមួយនោះគាត់ប្រើវាថាបំរើគ្នាបំរើលោកនឹងបំរើព្រះអង្គនឹងតាំងពីយូរមកហើយណែអានឹងជាវប្បធម៌របស់ជាតិយើងចលនានៅក្នុងស្រុកគេអត់មានចលនាបំរើអ្នកណាទេសុទ្ធតែជាចលនាចូលរួមដើម្បីប្រយោជន៍យើងទាំងអស់គ្នាប៉ុន្តែស្រុកយើងតាំងពីដើមមកវាអត់អញ្ចឹងឥឡូវយើងចង់បង្កើតវប្បធម៌ថ្មីវប្បធម៌នៃការចូលរួមដោយផ្អែកទៅលើប្រយោជន៍ទាំងអស់គ្នាអញ្ចឹងពីពេលដែលខ្ញុំកំពុងតែនិយាយនឹងទៅបងប្អូនស្ដាប់មើលចុះបងស្ដាប់មើលចុះថាតើវាជាប្រយោជន៍ទាំងអស់គ្នាមែនអត់
ពីព្រោះខ្ញុំឃើញថាបងប្អូនទាំងអស់គ្នាភាកច្រើនណាស់នៅក្នុងប្រទេសខ្មែរយើងជាជនក្រីក្រគ្មានឱកាសសម្រាប់គិតទេវាអត់មានពេលវេលាគ្រប់គ្រាន់សម្រាប់គិតពិចារណាមើលថាតើស្រុកខ្មែរយើងក្រមកពីមូលហេតុអីទេផ្អែកទៅលើតារឿងប្រយោជន៍ផ្ទាល់ខ្លួនតែហ្មងម្នាក់គឺថាបងរស់ស៊ីឲ្យមានតើអានឹងប្រយោជន៍ទេតែនឹងឯងដែលខ្ញុំនិយាយថាគិតខុសហ្នឹងណាវាមិនមែនប្រយោជន៍តែហៅថាប្រយោជន៍នោះណាគឺអ្វីដែលរក្សាប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងបានយូរដើម្បីឲ្យរក្សាប្រយោជន៍ផ្ទាល់ខ្លួនបានយូរតើប្រយោជន៍រួមរស់មុនតើតែយើងទៅជែកគ្នាមើលថាតើប្រយោជន៍រួមរស់មុនបានប្រយោជន៍យើងរស់តាមក្រោយឬយ៉ាងណាអារឿងប្រយោជន៍រួមហើយនឹងប្រយោជន៍បុគ្គលនេះវាអត់ដាច់ចេញពីគ្នាទេប៉ុន្តែគ្រាន់ថាឲ្យអាណារស់មុនជនជាតិមួយមួយប្រទេសមួយមួយក្រនៅលើពិភពលោករហូតដល់សប្តាហ៍ថ្ងៃហ្នឹងដោយសារតែរឿងគិតខុសហ្នឹងដែរតែរឿងចង់បានប្រយោជន៍ភ្លាមហើយបំផ្លាញប្រយោជន៍រួមហ្នឹងដែរអញ្ចឹងបាននៅស្រុកគេមួយមួយគេថាឲ្យគិតប្រយោជន៍ជាតិមុនឲ្យគិតប្រយោជន៍រួមមុនហើយយើងវាមិនព្រមគិតរឿងហ្នឹងបងប្អូនគិតមើលត្រីនឹងទឹកបើត្រីវាគិតថាទេអញរស់បានដោយសារតែចំណៃចុះទឹកអនាគតពេលទឹកកខ្វក់ខូចបរិស្ថាននៃទឹកនឹងទៅតាត្រីរស់ស៊ីមិនបានត្រង់ចំណុចហ្នឹងបងប្អូនត្រូវពិចារណាថាតើយើងបងប្អូនគួរគិតប្រយោជន៍ផ្ទាល់ខ្លួនមុនឬប្រយោជន៍រួមមុនជនជាតិមួយដែលរឹងមាំគឺផ្អែកទៅលើប្រយោជន៍រួមពីពួកបើប្រយោជន៍ផ្ទាល់ខ្លួនណាវាអាចខុសគ្នាប៉ុន្តែប្រយោជន៍រួមវាត្រូវគ្នាហ្មងសហរដ្ឋអាមេរិកជនជាតិខុសគ្នាទាំងអស់មានអាស៊ីមានអាហ្វ្រិកមានអាមេរិកមានពួកអង់គ្លេសមានពួកបារាំងប៉ុន្តែវាទៅដុំគ្នាបានមិនគួរណាតែដុំគ្នាបានទេពីពួកភាសាក៏អត់ដូចគ្នាមនោសញ្ចេតនាគ្រួសារមនោសញ្ចេតនាពូជសាសន៍ក៏មិនដូចគ្នាហេតុអីបានវារឹងបានរឹងលើប្រយោជន៍រួមថាបាត់តមុខមាត់អាស៊ីមែនមកពីពួកអាស៊ីមែនមកពីពួកអឺរ៉ុបមកពួកអីខុសគ្នាមែនក៏ប៉ុន្តែកុំតែមើលងាយសហរដ្ឋអាមេរិកមើលងាយបានទេគេមានមោទនភាពជាមួយនឹងប៉ាសពតពណ៌ខៀវរបស់គេហ្នឹងហ្មងថាបាត់តជនជាតិខ្មែរប៉ុន្តែបើស្នាជាយើងមើលងាយអាមេរិកមើលខ្មែរនៅអាមេរិកហ្នឹងក៏ការពារអាមេរិកដែរពីព្រោះដោយសារផ្អែកទៅលើប្រយោជន៍ឯងផ្អែកទៅលើប្រយោជន៍រួមប្រយោជន៍របស់ជនជាតិអាមេរិកហ្នឹងគឺជាប្រយោជន៍រួមហ្នឹងបើសម្រាប់ជាកុំមានប្រយោជន៍រួមជនជាតិអាមេរិកខុយបែកជាងគេហ្មងពីព្រោះវាអត់មានមនោសញ្ចេតនាពូជសាសន៍ជាមួយគ្នាប៉ុណ្ណឹងចំណែកយើងភាសាតែមួយសាសនាស្ទើរតែប្រើពាក្យថាតែមួយពូជសាសន៍ហ្នឹងតែមួយគត់វាគួរណាស់តែមានការឈឺចាប់រួមអត់វាទៅជាបែកបាក់គ្នាសម្ងាយបែកបាក់ដោយសារអីដោយសាររឿងប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងហ្មងខ្ញុំស្គាល់និយាយច្រើនដងឯងវៀតណាមអត់ចេះខ្មែរប្រមាណសោះនៅឯជាយដែរណាមកចូលរស់នៅស្របច្បាប់នៅក្នុងស្រុកខ្មែរបានដោយសាររឿងគិតប្រយោជន៍ផ្ទាល់ខ្លួនប៉ូលីសនៅតាមព្រំដែនស្អប់វៀតណាមថាថៃមិនស្អប់ប៉ិនមុខទាំងគង់តាលាយទៅដែរមិនខ្ជិលគិតបានអីស៊ីគិតប្រយោជន៍ផ្ទាល់ខ្លួនយកលុយមកឲ្យវៀតណាមឆ្លងដែនអត់មានប៉ាសពតអត់មានអីទេមកដល់តាក់ស៊ីទៀតស្អប់អាយួនណាបណ្ឌិតយួនទាំងឡានទាំងឡានមកដឹងធ្វើម៉េចបើយើងមិនឲ្យចូលក៏គង់វាចូលដែរដឹកមកទៀតមកឃើញម្ដងពេញមានអ្នករត់ការទៀតណាធ្វើអត្តសញ្ញាណបានឲ្យខ្មែរយើងបានដល់20រៀល30រៀលធ្វើឲ្យយួនបាន70 80ធ្វើឲ្យយួនទៀតទៅសួរបងឯងធ្វើអញ្ចឹងស្អប់យួនណាថៃមិនស្អប់បើអាណាទៅទុកឈ្នះថ្ងៃឃើញហើយយកប្រយោជន៍ផ្ទាល់ខ្លួនដឹកជូនមកអាអ្នកគួកជេរត់ផ្ទះរត់អីឲ្យយួននៅជួលផ្ទះជួលអីឲ្យយួននោះបំរើសេវាយួនទាំងស្អប់ហ្នឹងបើសារអីដោយសារគិតប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងហើយយើងមើលកំពុងតែបំផ្លាញចិត្តខ្លួនឯងអាចជំងឺគិតប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងនៅតាមព្រៃភ្នំសប្តាហ៍ថ្ងៃតំបន់ដែលមានព្រៃឈើច្រើនប្រជាប្រដ្ឋនៅតំបន់ព្រៃឈើតែបានកាប់ទេប៉ុន្តែអ្នកធំពីពេញគាត់ទៅកាប់អ្នកនៅក្នុងចង់ឲ្យកាប់ទេដល់តែយូរកាប់ដែរគាត់ថាទុកយូរទៅទុកឲ្យតែអ្នកពេញកាប់ហ្នឹងទុកឲ្យអ្នកធំកាប់ហ្នឹងឥឡូវគេកាប់អស់ធំខ្ញុំកាប់អាទូចទៀតសួរតែកាប់ហ្នឹងដឹងថាបំផ្លាញជាតិយើងអត់បំផ្លាញបរិស្ថានអត់ថាថៃមិនដឹងប៉ុន្តែទុកគង់តែអស់ទៅដែរបំផ្លាញទៅដល់ថ្ងៃណាចាំគិតទៀតទៅនៅតាមមន្ទីរក្រសួងអញ្ចឹងណាពុកអលួយសួរថាយើងចង់ពុកអលួយអត់ទេប៉ិនបើយើងមិនពុកអលួយក៏គុំគេដកចោលដាក់អ្នកផ្សេងមកលួយគុំគេស៊ីបាត់ស៊ីទៅណែអាចជំងឺគិតប្រយោជន៍ផ្ទាល់ខ្លួនជំងឺហ្នឹងឲ្យតែចូលក្នុងសង្គមណាអាលាយសង្គមនឹងភ្លាមហ្មង
ត្រង់ចំណុចហ្នឹងដែលខ្ញុំនិយាយថាប្រជាប្រដ្ឋខ្មែរគិតខុសហ่ะប្រជាប្រដ្ឋខ្មែរគិតខុសហ่ะតំណាតំណាទៅរលាយហើយតំណាយល់ដឹងអំពីជំរឿនសង្គមអញ្ចឹងកុំពឹងបរទេសគេថាអូបរទេសគេមកជួយយើងបរទេសគ្មានយល់រឿងរបស់យើងទេខ្មែរនិយាយភាសាខ្មែរដើរក្នុងសង្គមខ្មែររស់នៅក្នុងសង្គមខ្មែរមិនទាំងយល់សង្គមខ្មែរហ្នឹងផងលងឹតបបើមអត់ទាំងយល់អីបញ្ហាសង្គមខ្មែរឲ្យទៅពឹងបរទេសដើម្បីយល់សង្គមខ្មែរអត់យល់រួចទេអារឿងលងឹតហ្នឹងមិនមែនមើលឃើញដោយភ្នែកទេណាខ្ញុំលើកឧទាហរណ៍រឿងលងឹតយាយតាតាខ្លាំងបងប្អូនយើងមកកណោច្រើនណាចិត្តដល់ទៀតនេះខែចូលភាសាអត់ទៀនភាសាទៅដើម្បីឲ្យមានបញ្ញាទៅថ្ងៃក្រោយចូលទៀនភាសាអត់ទៅមានបញ្ញាគេថាអញ្ចឹងតែខ្លះថាប្រពុតថាទៀតណាប្រពុតថាអញ្ចឹងទៅបើយើងចូលទៀនភាសាអត់ទៅមានបញ្ញាទៅថ្ងៃក្រោយអត់ទៅវាភ្លឺដូចភ្លើងទៀនហ្នឹងគេថាភ្នែកភ្លឺភ្លឺមែនពិតទៅមើលឃើញចិត្តរឿងហើយភ្នែកខ្មិចមើលឃើញឆ្ងាយសពទិសាយមិនសេះសល់ភ្លឺអីលងឹតតែឆឹងហ្នឹងអីលងឹតតែម៉េចអត់ទៀនទៅភ្លឺថាភ្លឺទេលងឹតតែឆឹងហ្នឹងផងអីបានយើងថាលងឹតគាត់ភ្លឺគាត់សង្កល់លើអាភ្លើងទៀនថាវាភ្លឺបើពេលយើងថាលងឹតផងថាម៉េចមិនតែដឹងរឿងអីផងហ្នឹងម៉េចក៏ដឹងថាអត់ទៀនទៅកុំភ្លឺទៅចិត្តក្រោយមានបញ្ញាទៅចិត្តក្រោយលងឹតតែឆឹងរឿងនេះហើយប្រពុតថាលងឹតម៉េចហ្នឹងអិធតបតេបិចតបតេអិធនន្តតេបិចនន្តតេតាភ្លឺពីឥឡូវទៅភ្លឺទៅមុខលងឹតពីឥឡូវទៅលងឹតទៅមុខដល់តែពេលអ្នកដែលមិនយល់គេថាភ្លឺពីឥឡូវទៅហ្នឹងអត់ទៀនហ្នឹងភ្លឺប្រពុតថាឲ្យតែអត់បញ្ញាអបរៈស្មីពីឥឡូវទៅហើយទៅមុខក៏អបញ្ញាដែរពួតដូចដំណើរត្បាញហូលអញ្ចឹងតាមកាឡាខុស2កាឡាខុស3កាឡាខុសអាហូលទាំងមូលខុសទាំងអង្គអិធតបតេបិចតបតេអិធនន្តតេបិចនន្តតេដំណើររបស់យើងដំណើរតទៅមុខអញ្ចឹងស្លាប់ឲ្យកើតទៀតស្លាប់ឲ្យកើតទៀតបើមនុស្សហ្នឹងបង្កើនបញ្ញាតាំងពីពេលឥឡូវទៅទៅមុខក៏ភ្លឺដែរមនុស្សដែលកើតបញ្ញាមកគឺដោយសារអញ្ចឹងទៀនអត់ចេះចប់ទេអ្នកខ្លះរកអីបញ្យលមិនឃើញថាទៀននឹងភ្លឺទៀននឹងភ្លឺភ្នែកអញ្ចឹងប៉ុន្តែបើយើងគិតមើលថាតើអុជទៀននឹងមានបញ្ញាទៅចិត្តក្រោយមែនឬអត់រកគិតមិនឃើញទេហើយបើយើងនៅតែធ្វើមានន័យថាលងឹតហើយឥឡូវហ្នឹងលងឹតហើយលងឹតពីឥឡូវលងឹតទៅមុខដូចគ្នាជាមួយយើងនេះយើងទៅពឹងបរទេសអួតថាបរទេសមកពីក្រោយបរទេសវាលងឹតទៅឆឹងរឿងសក់ខ្មែរហ្នឹងឲ្យវាដោះស្រាយមិនបើខ្មែររស់នៅក្នុងសង្គមខ្មែរខ្លួនឯងមិនទាំងយល់បញ្ហារបស់ខ្លួនផងហ្នឹងសពថ្ងៃអត់យល់បញ្ហារបស់ខ្លួនចោទថាសង្គមខ្មែរមានបញ្ហាសពបែបយ៉ាងមកពីមានដឹកនាំតាមមុខហ្នឹងលងឹតតែកន្លែងហ្នឹងយើងអត់ទៀនត្រួលបំភ្លឺឡើងមិនមែនអត់ទៀនធម្មតាដូចយើងអត់ទៀនក្នុងខួរក្បាលយើងពិចារណាមិនតើអញ្ចឹងមែនឬអត់អានេះគឺជាភាសារបស់មនុស្សល្ងង់មកគាត់ហើយពិចារណាទាំងអស់គ្នាខ្ញុំថាមនុស្សល្ងង់អញ្ចឹងមែនឬអត់ឧបមាគេសួរថាធ្វើម៉េចដើម្បីបំបត្តិអំពើពុកអលួយមនុស្សល្ងង់គេឆ្លើយថាម៉េចកុំតែពុកអលួយទៅឈប់ពុកអលួយបាត់ហ៎យើងទាំងអស់គ្នាកុំពុកអលួយកុំស៊ីកុំអីទៅវាឈប់ពុកអលួយបាត់ហ៎ឡើយមានពុកអលួយអីទៀតហើយនៅល្ងង់ឆ្លើយអញ្ចឹងប៉ុន្តែជាសច្ចធម៌របស់ធម្មជាតិតើដំណើររបស់ធម្មជាតិនៃមនុស្សវាអាចទៅជាអញ្ចឹងបានឬអត់អានេះយើងប្រើពាក្យបាណាយើងចង់ឲ្យឈប់ពុកអលួយបើមនុស្សទាំងអស់គ្នានឹងកុំពុកអលួយកាន់ការងារកុំពុកអលួយស្រួលបាត់ទៅហាក់ប៉ុន្តែបើហ្នឹងវាទៅអត់រួចបើថ្ងៃណាមួយខ្ញុំបានពលឺព្រះច័ន្ទមកពីឋានលើមកខ្ញុំយកមកបំភ្លឺតាមផ្ទះដោយមិនបាច់យកលុយទេប៉ុន្តែបើហ្នឹងទៅរួចទេវាអត់ទៅរួចទេបើអញ្ចឹងបើកូនខ្ញុំមានកតូចវានៅរស់អូខ្ញុំមិនបាច់ធ្វើការងារអីទេមានកតូចទៅណាមានកតូចងាប់បាត់ហើយបើមានកតូចនៅរស់ទៅរួចអត់វាអត់ទៅរួចបើអ្នកដឹកនាំកុំពុកអលួយវាស្រួលបាត់ហ៎ណែមនុស្សល្ងង់និយាយអញ្ចឹងថាធ្វើម៉េចដើម្បីឲ្យស្រុកយើងមានការគោរពច្បាប់ហ៎ឲ្យតាមេដឹកនាំនឹងមានឆន្ទៈគោរពច្បាប់ទៅវាចាប់បាត់ហ៎ឲ្យតាមេដឹកនាំនឹងគាត់ល្អគាត់ដឹកនាំប្រទេសទៅស្រួលបាត់ហ៎អានឹងមនុស្សល្ងង់និយាយហើយមនុស្សល្ងង់ហ្នឹងពូបងសម្គាល់ត្រង់ណាតែថាបងសម្គាល់អ្នកស្រែមែនទេណាពួកបណ្ឌិតធំៗហ្នឹងល្ងង់ណាស់ពួកហ្នឹងក្បាលជាប់ដីជើងជាប់មេឃទេរៀនចំណេះដឹងមកយកមកប្រើក្នុងសង្គមខ្មែរអត់រួចទេនិយាយតាមរយោនឡែខ្ញុំសំណូមពរទៅរដ្ឋាភិបាលច្រើនដងតាំងពី93ខ្ញុំសំណូមពរទៅប៉ុន្តែរដ្ឋាភិបាលអត់ធ្វើវាមិនមែនរឿងអត់សំណូមពរទេបញ្ហាមិនមែននៅត្រង់អត់សំណូមពរទេបញ្ហានៅត្រង់ថាសំណូមពរហើយអត់បានតើត្រូវធ្វើម៉េច
អ្នកនៅក្នុងនោះប៉ុន្តែគាត់និយាយថាខ្ញុំសំណូមពរច្រើនលើកច្រើនសារហើយអ្នកអាចច្បាប់អំពើពុករួយនោះខ្ញុំតវ៉ាតាំងពីនៅក្នុងរដ្ឋាភិបាលមែនខ្ញុំតវ៉ាមុនគេណាអំពើពុករួយនោះវាអត់សំខាន់រឿងអាណាមុនអាណាក្រោយទេវាសំខាន់ត្រង់ថាតើអ្នកធ្វើម៉េចបានអត់បើអ្នកធ្វើអត់បានតរ៉ែដូចតែគ្នាទេពួកអ្នកនយោបាយគឺជាអ្នកដែលមានសិល្បៈសិល្បៈនោះគឺតិចណិតក្នុងការធ្វើឲ្យបានសម្រេចឧបមាថាលោកប្រមាណអ្នកជាប់គុកគេឲ្យយើងទៅដោះលែងយើងទៅនិយាយជាមួយអ្នកណាដែលមានសិទ្ធិដោះលែងគុកនឹងគេត្រូវដាក់តែ5ឆ្នាំសោះដល់ពេលយើងទៅនិយាយលេងគុកឡើង10ឆ្នាំហីខ្ញុំបាននិយាយហើយអត់មានសំខាន់រឿងបាននិយាយអូនសំខាន់រឿងធ្វើម៉េចឲ្យបានចេញមកក្រៅតើអត់បានចេញមកក្រៅអូនណាហីខ្ញុំក៏តវ៉ាដែរនឹងតែប្រជាប្រដ្ឋខ្មែរចេះតែចាច់បោកអ្នកនយោបាយអ្នកនយោបាយសប្ងាយគាត់ធ្វើសវត្តលិចកើតលិចកើតអូគេខំតវ៉ាឲ្យអាចដែរប៉ិនធ្វើអត់បានមិនមែនបញ្ហានៅត្រង់អត់ធ្វើទេបញ្ហាត្រង់ថាសុំគេហើយទាមទារគេហើយសំណូមពរគេហើយវាអត់បានតើត្រូវដោះស្រាយយ៉ាងម៉េចកន្លែងនោះត្រង់ចំណុចនឹងតែគេឆ្លៀតឱកាសគេថាមកពីមេដឹកនាំអត់មានឆន្ទៈបើមេដឹកនាំក៏មានឆន្ទៈគាត់ធ្វើល្អចំពោះជាតិហ្មងបានបដ ாய் អានឹងបើអូនបើពីថ្ងៃហ្នឹងបើហ្នឹងដល់5000ឆ្នាំទៅមុខទៀតនៅតែបើហ្នឹងពួកអូនអូននៅតែប៉ុណ្ណឹងអត់ចេញរួចទេនៅតែបើហ្នឹងដោមួយដាក់មួយដោមួយដាក់មួយព្រោះរឿងត្រូវវាមិនមែននៅត្រង់ហ្នឹងដោយអូនចង់ទៅដល់អ្នកលឿងឲ្យអូនចេញដំណើរទៅណោះទៅបាត់ដបងចេញដំណើរទៅណោះទៅរកអ្នកលឿងណាឃើញលោកបងធ្លាប់និយាយតែកបុកលុយបាត់ក្នុងផ្ទះស្មានតែផ្លិចនៅផ្សារចាក់សោផ្ទះញ៉ាគេមើលផ្ទះអញផងទៅរកកបុកលុយទៅតងងាប់ទៅតែផ្លូវទៅដោធំតាមេដឹកនាំរកតាមេដឹកនាំគ្មានឆន្ទៈហ្នឹងរកមិនបានទេអូនផ្លូវហ្នឹងវាអត់ត្រូវហ្មងតែបងនិយាយថាមច្ឆាទៅទេនោះតែវាអត់មានប្រយោជន៍ទៅរួចនោះត្រង់ចំណុចហ្នឹងតែយើងត្រូវបើកវេទិកាមួយទៅជជែកគ្នាថាតើយើងរួបរួមគ្នានេះយើងមកស្ដាប់គ្នានេះតែបងនិយាយថាយើងត្រូវផ្អែកលើប្រយោជន៍ទាំងអស់គ្នាត្រង់ប្រយោជន៍ណាស្អីដែលចាត់ទុកជាប្រយោជន៍ទាំងអស់គ្នាហើយវិបត្តិរបស់សក្ដាយើងវិបត្តិនៅត្រង់ណាអ្នកនយោបាយច្រើនណាស់គេថាវិបត្តិមកពីមេដឹកនាំឥឡូវយើងទៅជែកគ្នាមើលថាតើមកពីវិបត្តិមេដឹកនាំមែនអត់បងអានសភៅថារដ្ឋអាមេរិកមួយគេនិយាយអំពីរឿងរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកនៅក្នុងស្មារតីនៃរដ្ឋធម្មនុញ្ញអាមេរិកដែលគេតែងឡើងឯកទៅលើស្មារតីតែមួយគត់ហើយគេធ្វើបដិវត្តន៍ស្រុកគេរហូតដល់សប្តាហ៍ថ្ងៃហ្នឹងវាតែមួយម៉ាត់ហ្នឹងនៅមានអត្តន័យសម្រាប់ប្រជារដ្ឋអាមេរិករហូតដល់សប្តាហ៍ថ្ងៃដូចខោអញ្ចឹងឧទាហរណ៍ថាខោជើងប៉ាត់ជើងប៉ាត់ហ្នឹងតាំងពីជំនាន់នោះរហូតដល់ឥឡូវនៅតែជើងប៉ាត់ហ្នឹងពេញនិយមអញ្ចឹងវាអត់ទាន់ហួសសម័យទេពាក្យតែមួយម៉ាត់គត់ដែលជាស្មារតីនៃការតែងរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកអញ្ចឹងពាក្យតែមួយម៉ាត់ហ្នឹងគត់ជាស្មារតីនៃការតែងច្បាប់រដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិករហូតដល់សប្តាហ៍ថ្ងៃពាក្យហ្នឹងនៅតែពេញនិយមរដ្ឋធម្មនុញ្ញគេតែងឆ្នាំ1717ពាក្យតែមួយម៉ាត់ដែលរងំក្នុងដួងចិត្តរបស់ប្រជាពលរដ្ឋអាមេរិកថាគេយល់គេថាពួកយើងមិនមែនជាបាវបំរើរបស់រដ្ឋាភិបាលទេពួកយើងជាម្ចាស់ប្រទេសយើងមិនមែនជាកញ្ចក់របស់រដ្ឋាភិបាលទេក៏ប៉ុន្តែរដ្ឋាភិបាលទេដែលពួកយើងបង្កើតមកដើម្បីការពារផលប្រយោជន៍របស់ពួកយើងនេះពាក្យតែមួយឃ្លានឹងគាត់ជាស្មារតីនៃរដ្ឋធម្មនុញ្ញរបស់សហរដ្ឋអាមេរិកដែលតែងតាំងពីឆ្នាំ1717នៅមានអត្តន័យប្រើបានជាប្រយោជន៍ពេញនិយមរហូតដល់សព្វថ្ងៃច្បាប់ស្អីក៏ដោយត្រូវខែរសារអត្តន័យនៃស្មារតីនឹងពួកយើងមិនមែនជាកញ្ចក់របស់រដ្ឋាភិបាលទេពួកយើងជាម្ចាស់ប្រទេសពួកយើងមិនមែនជាបាវបំរើរបស់រដ្ឋទេក៏ប៉ុន្តែរដ្ឋទេដែលពួកយើងបង្កើតមកដើម្បីការពារផលប្រយោជន៍របស់ពួកយើងបើបង្កើតមកមិនដើម្បីការពារផលប្រយោជន៍ពួកយើងមិនបាច់បង្កើតមកទេហើយគេធ្វើម៉េចអានឹងជាស្មារតីជាការចង់បានតើយន្តការនៃការធ្វើម៉េចឲ្យបានរឿងហ្នឹងគេធ្វើម៉េចដើម្បីឲ្យទស្សនៈរបស់គេហ្នឹងបានសម្រេចឡើងដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងមានអំណាចក្នុងការប្រើសិទ្ធិទាំងឡាយដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញពីព្រោះអ្វីដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញនិងច្បាប់ទាំងអស់វាជាសិទ្ធិនៅក្នុងប្រទេសណាក៏មានដែរ
ប៉ុន្តែសិទ្ធហ្នឹងប្រើអត់បានទេកាលណាបងប្អូនអត់អំណាចកាលណាក្មួយក្មួយអត់អំណាចអត់ប្រើបានហ្មងនៅក្នុងរដ្ឋធម្មនុញ្ញចាប់ថ្ងៃក៏មានដែរនៅក្នុងច្បាប់រងថ្ងៃក៏មានដែរបងប្អូនមានសិទ្ធស្មើគ្នាចំពោះមុខច្បាប់ណាឃើញទេពេលដែលបងប្អូនមានបញ្ហាបងប្អូនតែប្តឹងអត់មានស្មើគ្នាចំពោះមុខច្បាប់ទេដល់អត់ស្មើគ្នាចំពោះមុខច្បាប់មានញាក់បញ្ឆោតយើងគេថាមកពីមេដឹកនាំអត់ល្អអត់អនុវត្តច្បាប់មិនមែនទេអូនមកពីយើងអត់អំណាចអត់អំណាចក្នុងការប្រើសិទ្ធរបស់យើងសិទ្ធមានច្រើនណាអូនណាសិទ្ធធ្វើនយោបាយចាប់ពីអាយុ18ឆ្នាំឡើងទៅមានសិទ្ធបោះឆ្នោត25ឆ្នាំទៅមានសិទ្ធចូលឈ្មោះគេបោះឆ្នោតមានសិទ្ធបង្កើតគណៈបញ្ញោបាយប៉ុន្តែពេលណាបងអូនចូលរួមក្នុងចលនានយោបាយថៃគ្រប់គ្នានេះថៃយើងនៅពេញផងដែរណោះអ្នកនៅតាមស្រុកស្រែថៃណាអត់ហ៊ានចូលរួមទេព្រោះអីព្រោះអត់អំណាចហើយសួរសិទ្ធមាននៅសិទ្ធមានហើយប៉ុន្តែប្រើសិទ្ធអត់បានកាលណាអត់អំណាចអំណាចគឺជាតម្រូវក្នុងការត្រូវឲ្យមានការប្រើសិទ្ធអត់មានអំណាចប្រើសិទ្ធអត់បានទេនៅសហរដ្ឋអាមេរិកនិងប្រទេសវិទ្យាសាស្ត្រໃດលើโลกនេះធ្វើមិនដើម្បីឲ្យរីកអំណាចគ្មានអីសោះរូបមន្តមានតែមួយគឺពង្រួមអំណាចរដ្ឋពង្រួមអំណាចរដ្ឋព្រាមប្រជាពលរដ្ឋនឹងមានអំណាចព្រាមមកទោះតែបងប្អូនរៀបនឹងនិយាយព្រាមអំពីនយោបាយបងប្អូនចូលរួមនយោបាយបងប្អូនចង់និយាយរឿងនយោបាយបងប្អូនសួរខ្លួនឯងមិនបងប្អូនខ្លាចអីខ្លាចអីដែលបងប្អូនមិនហ៊ាននិយាយនឹងបងប្អូនខ្លាចអីគេតែពង្រួមអំណាចអ្នកដែលបងប្អូនខ្លាចនោះពង្រួមបាត់ទៅវាបាត់អាស្មារតីនៃការខ្លាចនោះបាត់ទៅនៅស្រុកគេគេពង្រួមអំណាចរដ្ឋនឹងស្រុកខ្មែរយើងជាក់ស្ដែងបងគិតមើលដែលបងនិយាយថាបងខំគិតមើលទៅឃើញថាស្រុកខ្មែរมันគួរពិបាកសោះវាទៅជាពិបាកមកពីបងប្អូនយល់ខុសចង់កដោមេដឹកនាំមិនព្រមពង្រួមអំណាចរដ្ឋជាក់ស្ដែងក្នុងប្រទេសយើងបងឃើញរដ្ឋមានអំណាចខ្ពស់ហេតុដែលធ្វើឲ្យពលរដ្ឋក្នុងសង្គមដែលជាម្ចាស់ប្រទេសនេះវាទៅជាកញ្ចក់របស់រដ្ឋាភិបាលមិនមែនជាម្ចាស់ទេប្រើរដ្ឋាភិបាលអត់បានបងពុនទៅគេប្រើគេអត់បានហើយគេបន្លប់យើងថែមទៀតគេថាបាបបោះឆ្នោតរួចហើយនៅតែគិតអំណាចនេះអំណាចនេះអញ្ចឹងឲ្យប្រជាពលរដ្ឋទៅធ្វើនយោបាយរដ្ឋមន្ត្រីទាំងអស់គ្នាទៅអញ្ចឹងអត់ទេអូនប្រជាពលរដ្ឋជាម្ចាស់អំណាចជាម្ចាស់ណាអូនឧទាហរណ៍ថាអូនជួលគេសង់ផ្ទះហើយបាត់តែមានកងត្រាថាអ្នកឯងសង់ផ្ទះឲ្យខ្ញុំប្រមាណខែប្រមាណខែមែនប៉ុន្តែអំណាចជាម្ចាស់អត់បាត់ទេណាប្រជាពលរដ្ឋជាម្ចាស់ប្រទេសម្ចាស់អំណាចណាអូនហើយគេប្រឡប់យើងថាអំណាចបោះឆ្នោតទៅឲ្យគេហើយនោះអំណាចបានផ្ទេរទៅឲ្យគេនៅថ្ងៃបោះឆ្នោតមិនមែនទេអូនឲ្យគេទៅសឹកដែរសឹកអ្នកឯងធ្វើយ៉ាងយ៉ាងចេះអំណាចនៅលើដើម្បីឲ្យដកបានពង្រួមអំណាចរដ្ឋអូនពង្រួមអំណាចរដ្ឋពង្រួមអំណាចរដ្ឋព្រាមបងប្អូនមានអំណាចព្រាមបាត់ខ្លាចទេនិយាយលែងខ្លាចទេតាមតុកាហ្វេអីលែងខ្លាចទេបងប្អូនខ្លាចអ្នកណាពង្រួមអំណាចអ្នកហ្នឹងទៅគ្រប់គ្រាន់សម្រាប់ឲ្យបងប្អូនប្រើសិទ្ធនៅក្នុងច្បាប់ហ្នឹងអូនមានអំណាចអំណាចរបស់បងប្អូនគ្រប់គ្រងឲ្យបងប្អូនប្រើសិទ្ធបានជាក់ស្ដែងក្នុងប្រទេសយើងបងបង្កើតជាយន្តការ8ចំណុចដើម្បីពង្រួមអំណាចរដ្ឋទី1នាយករដ្ឋមន្ត្រីត្រូវមានអំណាចការពារអីសត្វតែមានផលប្រយោជន៍ណាការពារអីការពារបងប្អូនរើសខុសបោះឆ្នោតរើសទៅវាច្រឡំមើលមនុស្សខុសឧទាហរណ៍ថាបងអញ្ចឹងអូប៉ាកែនិយាយហ៎មើលទៅដូចតំណងបោះឆ្នោតខុសដល់ខុសដាក់ពីអំណាចទប់ហ្មងអ្នកឯងចង់ទៅមុខដល់ណាទៀតក៏ដោយគឺទៅអត់រួចនៅត្រង់ពីអំណាចហ្នឹងហ្មងដល់ពេលមនុស្សតែត្រូវចុះអស់អំណាចខ្លាចណាដល់ខ្លាចនៅក្នុងតំណែងរបស់ខ្លួនក៏មិនទៅហ៊ានធ្វើអំពើអាក្រក់ដែរពីព្រោះដឹងដល់ថ្ងៃនោះត្រូវតែចុះបើមិនចុះមានរដ្ឋប្រហាររដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញគេឲ្យនាយករដ្ឋមន្ត្រីមានតែពីអំណាចឧបមាថារដ្ឋធម្មនុញ្ញថ្មីឬក៏ច្បាប់ថ្មីគេតែងឡើងអញ្ចឹងអញ្ចឹងអារឿងអំណាចនាយករដ្ឋមន្ត្រីហ្នឹងគឺទុកឲ្យលោកពេលឡើងខុសនេះជាយន្តការណាជាយន្តការធ្វើឲ្យពួកបងប្អូនមានអំណាចនេះបងប្អូនស្ដាប់ហើយយកទៅពិចារណាពីព្រោះយើងត្រូវចូលរួមទាំងអស់គ្នាតែបងនិយាយមិញថាផ្អែកទៅលើប្រយោជន៍ទាំងអស់គ្នាហ្នឹងណាយន្តការទី2នាយករដ្ឋមន្ត្រីហាមមិនឲ្យរើសអង្គរៈដោយផ្ទាល់ដៃឯងទេយើងជាម្ចាស់ប្រទេសណាអូនយើងជាអ្នកបងប្អូនណាអ្នកណាមួយក៏ដោយធ្វើការងារក្នុងប្រទេសហ្នឹងគឺស៊ីវៈខែយើងណែស្មារតីនៃរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកយើងមិនមែនជាកញ្ចក់របស់រដ្ឋទេតែរដ្ឋទេដែលយើងបង្កើតមកដើម្បីការពារផលប្រយោជន៍របស់ពួកយើងភាសាតែមួយម៉ាត់នេះទេណាពេញនិយមរហូតដល់សង្កាញ់នៅតែប្រើបានជាប្រយោជន៍ទៀតហើយយើងបង្គន់ឲ្យគេអង្គរៈលោកណាក៏ដោយក៏ស៊ីលុយខ្ញុំដែរវាគ្មានលោកណាមួយមានលុយទៅជួលអង្គរៈនឹងរាប់ម៉ឺនរាប់សែនបានលុយមកពីណា
អង្គរៈរាប់ពាន់នាក់អញ្ចឹងយើងត្រូវពង្រួមអំណាចរដ្ឋពង្រួមអំណាចរដ្ឋវាត្រូវពឹងផ្អែកទៅលើការចូលរួមរបស់បងប្អូនហើយសួរថាការចូលរួមរបស់បងប្អូនពឹងផ្អែកទៅលើអីថាពឹងផ្អែកទៅលើប្រយោជន៍ទាំងអស់គ្នាបើអត់ប្រយោជន៍ទាំងអស់គ្នាខ្ញុំហៅមកធ្វើអីបើទោះបីជាប្រយោជន៍ទាំងអស់គ្នាក៏ដោយបើតាជាខ្ញុំអាចធ្វើម្នាក់ឯងបានដើម្បីប្រយោជន៍ទាំងអស់គ្នាខ្ញុំធ្វើបានដែរប៉ុន្តែដើម្បីប្រយោជន៍ទាំងអស់គ្នាខ្ញុំធ្វើបានតែប៉ុណ្ណឹងធ្វើបានព្រោះថាមានគំនិតមុនគេរួចហៅគេឲ្យមកចូលរួមមានតែប៉ុណ្ណឹងខ្ញុំមិនអាចទៅធ្វើដូចនុំទៅធ្វើម្នាក់ឯងរួចដើរហុចចែកគេទេអត់បានទេវាត្រូវការការចូលរួមរបស់បងប្អូនទាំងអស់គ្នាយ៉ាងតិចបំផុតក៏ 50% + 1 ដោយផ្អែកទៅលើប្រយោជន៍ទាំងអស់គ្នាយន្តការរបស់យើងទី2ក្នុងការពង្រួមអំណាចរដ្ឋគឺហាមមិនឲ្យនាយករដ្ឋមន្ត្រីជ្រើសតាំងអង្គរក្សដោយខ្លួនឯងជ្រើសតាំងអង្គរក្សដោយខ្លួនឯងនឹងគ្រោះថ្នាក់ណាអូនណានាយករដ្ឋមន្ត្រីធ្វើខុសសួរពីណាចាប់ពីណាទៅចាប់គាត់បានអាតំណឹងដល់អូនឯងខ្លាចអូនឯងមានអារម្មណ៍ខ្លាចខ្លួនឯងខ្លាចអញ្ចឹងហើយអូនឯងពង្រួមអំណាចរដ្ឋហ្នឹងពង្រួមគេអត់ពង្រួមឲ្យអញ្ចឹងមានតែយើងធ្វើក្រុមថ្មីដើម្បីពង្រួមណាវាមានតែផ្លូវហ្នឹងអញ្ចឹងបានបងជ្រើសរើសផ្លូវនយោបាយឯកថាអ្នកនយោបាយតើអ្នករបបអំណាចធ្វើម៉េចអូនអ្នកចង់ជួយជាតិក៏ធ្វើនយោបាយអ្នកចង់យកនយោបាយសម្រាប់ឆ្នាំបាយក៏ធ្វើនយោបាយអញ្ចឹងវាសំខាន់ទៅលើការយល់បានរបស់បងប្អូនគេថាប្រជាធិបតេយ្យគេថាគេស្នេហាជាតិមិនសំខាន់ទេសំខាន់ត្រង់ថាបងប្អូនមើលទៅមើលបងប្អូនយល់បានអត់គេថាដុំមាសអត់សំខាន់ទេបងប្អូនស្គាល់ដុំមាសអត់ឥឡូវងាកមកយន្តការទី2របស់យើងវិញយើងសួរខ្លួនយើងវិញថាបើនាយករដ្ឋមន្ត្រីមិនឲ្យមានអង្គរក្សតើដើរទៅណាកើតអត់អត់កើតទេអញ្ចឹងស្មារតីនៃការមានអង្គរក្សដើម្បីអីថាដើម្បីការពារនាយករដ្ឋមន្ត្រីពីព្រោះគាត់ជាបុគ្គលតំណាងឲ្យជាតិគាត់ទៅតវ៉ាតអីនៅលើពិភពលោកតំណាងឲ្យជាតិយើងអញ្ចឹងបើគាត់ជាជនដែលប្រជាពលរដ្ឋខ្មែរផ្ដល់កិត្តិយសឲ្យអញ្ចឹងយើងត្រូវការពារគាត់អញ្ចឹងអង្គរក្សកើតមកដើម្បីតែធ្វើការពារគាត់ទេមិនដើម្បីគម្រាមកំហែងអ្នកដទៃទេអូមែនទេមែនទេគឺដើម្បីការពារគាត់អូដើម្បីការពារគាត់ចាំខ្ញុំជូនពីក្រសួងផ្សេងទៅការពារកុំហឺខ្លួនឯងហឺខ្លួនឯងអាចទៅជាកូនឯងទៅជាប្អូនឯងទៅជាបងឯងណាចាំពេលនោះប្រជាពលរដ្ឋជាកជាបោះរដ្ឋបាត់ទៅហ៎រដ្ឋដាច់ការបាត់ណាអូនគិតមើលមើលហើយដើម្បីបង្រួមអំណាចរដ្ឋនឹងបានវាត្រូវមានការចូលរួមពីបងប្អូនហើយបើដូចទៅស្រុកស្រែគាត់ទៀមណៅយើងចង់អត់រួញប្រយោជន៍ទាំងអស់គ្នាគាត់ឲ្យយើងឲ្យណៅគាត់ណែវាធ្ងន់ធ្ងន់ត្រង់ហ្នឹងតែហ្នឹងតែបងនិយាយថាស្រុកខ្មែរធ្វើអីអត់កើតសប្ងៃហ្នឹងមកវាប្រជាពលរដ្ឋយល់ខំមិនត្រូវក្រសោះក្រមកវាប្រជាពលរដ្ឋយល់ខំខុសគ្រប់កន្លែងហ្នឹងប្រយោជន៍ទាំងអស់គ្នាគាត់អត់ស្ដាប់គាត់ថាអ្នកនយោបាយប្រយោជន៍ផ្សេងគាត់ប្រយោជន៍ស្ទាំងអត់មានប្រយោជន៍ចូលគ្នាផងតាមពិតបង្រួមអំណាចគាត់ប្រយោជន៍ទាំងអស់គ្នាដែរឥឡូវយើងងាកមកការបង្រួមអំណាចនយោបាយរដ្ឋមន្ត្រីក្នុងចំណុចទី2នៃយន្តការ8ចំណុចរបស់យើងគឺមិនឲ្យនយោបាយរដ្ឋមន្ត្រីរើសអង្គរក្សខ្លួនឯងសួរថាមិនឲ្យរើសអង្គរក្សខ្លួនឯងគាត់អត់មានអង្គរក្សការពារខ្លួនទេសួរគាត់វិញសួរជាស្មារតីវិញថាតើអង្គរក្សដើម្បីអីថាដើម្បីការពារនយោបាយរដ្ឋមន្ត្រីអូដើម្បីការពារនយោបាយរដ្ឋមន្ត្រីស្រួលទេខ្លាចតែថាអង្គរក្សនឹងដើម្បីប្រក្រាបខ្ញុំបើដើម្បីប្រក្រាបខ្ញុំក៏រើសដោយបងប្អូនខ្លួនឯងបានប្រក្រាបខ្ញុំបានប៉ុន្តែបើថាជាដើម្បីការពារខ្លួនទេបញ្ជូនវិស្ថាប័នផ្សេងឲ្យរដ្ឋាភិបាលទៅពួករដ្ឋាភិបាលជាតំណាងឲ្យបងប្អូនឲ្យរដ្ឋាភិបាលជាអ្នកជ្រើសតាំងអង្គរក្សមកក្រុមទៅយន្តការពារលោកនាយករដ្ឋមន្ត្រីពីព្រោះស្មារតីនៃអង្គរក្សសម្រាប់នាយករដ្ឋមន្ត្រីស្មារតីគឺការពារនាយករដ្ឋមន្ត្រីកុំឲ្យគាត់មានគ្រោះថ្នាក់មិនមែនអង្គរក្សដើម្បីប្រក្រាបអ្នករដ្ឋាភិបាលទេដល់ពេលអញ្ចឹងគាត់នៅក្រោមច្បាប់ដូចយើងណាគាត់ខ្លាចដូចគ្នានៅស្រុកគេគេធ្វើអញ្ចឹងតែបងនិយាយថាមិនមែនមកពីមនុស្សទេនោះណាមកពីយន្តការហ្នឹងអាយន្តការហ្នឹងវាជាសំណុំបែបបត់មួយធ្វើឲ្យកៅអីនាយករដ្ឋមន្ត្រីហ្នឹងក្តៅមានតំណឹងល្អទេមកយើងគិតត្រូវអញ្ចឹងយន្តការទី2របស់យើងគឺមិនឲ្យនាយករដ្ឋមន្ត្រីឬអង្គរក្សខ្លួនឯងអញ្ចឹងអង្គរក្សដើម្បីការពារគាត់ត្រូវបញ្ជូនពីស្ថាប័នផ្សេងទៅដើម្បីការពារគាត់យើងខ្លាចអាផ្សេងហ្នឹងទៅនៅមួយគាត់យូរត្រូវគ្នាដោសាដោ6ខែដោចេញដាក់អ្នកថ្មីចូលការពារទៀតលោកនាយករដ្ឋមន្ត្រីខ្ញុំការពារជូនលោកខ្ញុំជាម្ចាស់ប្រទេសខ្ញុំបង្កើតរដ្ឋាភិបាលឡើងដើម្បីការពារផលប្រយោជន៍របស់ពួកខ្ញុំទុកលោកនៅជានាយករដ្ឋមន្ត្រីក៏ក្នុងន័យការពារផលប្រយោជន៍ពួកខ្ញុំដែរដើម្បីផលប្រយោជន៍ពួកខ្ញុំនេះជាយន្តការទី2ដល់យន្តការទី3
ធ្វើផ្ទះឲ្យនាយករដ្ឋមន្ត្រីនៅពីព្រោះយើងអត់ដឹងក្រុមផ្ទះនាយករដ្ឋមន្ត្រីមានអីផងនៅក្នុងផ្ទះនាយករដ្ឋមន្ត្រីអត់ដឹងមានអីផងឧបមាថានាយករដ្ឋមន្ត្រីកំណត់អំណាចហើយនាយករដ្ឋមន្ត្រីមិនឲ្យមានអង្គរៈហើយឧទាហរណ៍ថានៅក្រុមផ្ទះគាត់មានអំរាស់មានអីទៅគាត់ថាណាច់តែអញងាប់ប៉ុណ្ណេះហើយអញមិនចង់ចុះអញដាក់មកពេលអញឆ្លាក់ណោមធ្វើយើងវត្តនាពេញផងទៅណាអញ្ចឹងនាយករដ្ឋមន្ត្រីត្រូវធ្វើផ្ទះឲ្យនៅទៅអ្នកណាឡើងជានាយករដ្ឋមន្ត្រីមិននៅនឹងអ្នកណាឡើងនាយករដ្ឋមន្ត្រីមិននៅនឹងស្រួលការពារហើយបើអ្នកឯងថាទេខ្ញុំមិនចង់មកនៅនឹងខ្ញុំមិនអាចមកនៅនឹងបានកុំមកធ្វើនាយករដ្ឋមន្ត្រីពួកខ្ញុំជាម្ចាស់ប្រទេសខ្ញុំបង្កើតច្បាប់អញ្ចឹងឡើងដើម្បីការពារផលប្រយោជន៍ពួកខ្ញុំអញ្ចឹងយន្តការទី3គឺធ្វើផ្ទះឲ្យនាយករដ្ឋមន្ត្រីនៅយន្តការទី4បង្កើតតុលាការរដ្ឋបាលតុលាការរដ្ឋបាលបង្កើតមកដើម្បីអីទាត់ចោលសេចក្តីសម្រេចរបស់នាយករដ្ឋមន្ត្រីពួកនាយករដ្ឋមន្ត្រីក្នុងរបបផ្ដាច់ការគឺអត់មានពីណា control គ្មានពីណាត្រួតពិនិត្យសេចក្តីសម្រេចរបស់គាត់ទេតែនៅក្នុងប្រទេសយើងគេហៅអនុក្រឹត្យលិខិតស្នាមទាំងឡាយដែលចេញដោយនាយករដ្ឋមន្ត្រីគេហៅអនុក្រឹត្យចេញដោយព្រះមហាក្សត្រហៅក្រឹត្យឬព្រះរាជក្រឹត្យដល់ពេលចេញដោយនាយករដ្ឋមន្ត្រីគេហៅអនុក្រឹត្យនៅស្រុកគេណាអូននៅស្រុកប្រជាធិបតេយ្យគ្មានលិខិតស្នាមណាមួយដែលមានតម្លៃអនុវត្តពេញផ្ទៃប្រទេសក្រៅពីច្បាប់ទេគ្មានលិខិតបទដ្ឋានណាមួយដែលមានតម្លៃអនុវត្តជាច្បាប់ណាឲ្យតុលាការកាត់ក្តីបានកាលណាយើងខុសនឹងច្បាប់នឹងណាវាអត់មានបទដ្ឋានគតិយុត្តមួយណាអត់មានលិខិតស្នាមមួយណាក្រៅពីច្បាប់ទេច្បាប់ចេញពីរដ្ឋសភាដែលជាតំណាងឲ្យប្រជាពលរដ្ឋជាអ្នកតែងតែងច្បាប់ដើម្បីពួកយើងគ្រប់ទាំងអស់គ្នាតែស្ថានភាពជាក់ស្ដែងក្នុងស្រុកយើងអនុក្រឹត្យនេះមានតម្លៃធំជាងច្បាប់ទៀតអូនឃើញហើយហើយពួកបងប្អូនជាកម្មករកាត់ដេរវាឡាយរវល់រឿងកាត់ដេរហ្នឹងថ្ងៃហ្នឹងវាអត់បានគិតរឿងហ្នឹងអារឿងត្រីគិតតែចំណៃភ្លេចទឹកហ្នឹងអត់បានដឹងអារឿងហ្នឹងណាអញ្ចឹងអារឿងទឹកហ្នឹងដែលបងប្អូនត្រូវចូលរួមគិតណាចេញពីហ្នឹងទៅដេរវិញដែរបានក្រៅពីដេរក៏អញគិតដែររឿងទឹកត្រីហើយទឹកគិតទាំងអស់គ្នាបើមិនគិតអនាគតតើបងប្អូនទាំងអស់គ្នាចូលរួមគិតបទដ្ឋានគតិយុត្តក្រៅតែអំពីច្បាប់ច្បាប់ចេញពីរដ្ឋាភិបាលមានអំណាចឲ្យប្រជាពលរដ្ឋអនុវត្តជាទណ្ឌកម្មបានទេទោះតែច្បាប់បានពេលណាយើងធ្វើខុសនឹងច្បាប់ដែលដាក់យើងទៅតុលាការបានមានពីណីអនុក្រឹត្យគ្មានតម្លៃដាក់ទណ្ឌកម្មលើបុគ្គលណាទេមានតែច្បាប់ទេដែលគ្រប់គ្រងប្រទេសអត់មានអនុក្រឹត្យអនុក្រឹត្យមិនមែនជាច្បាប់ទេតែសប្តាហ៍ថ្ងៃអនុក្រឹត្យមានតម្លៃធំជាងច្បាប់ទៀតឃើញអនុក្រឹត្យមកញ័រណាអូនបិទលោនេសាទក៏អនុក្រឹត្យបិទព្រៃឈើក៏អនុក្រឹត្យនាំពលករចេញទៅស្រុកក្រៅអនុក្រឹត្យចឹងរៃអូននៅស្រុកគេគេធ្វើតុលាការរដ្ឋបាលមួយដើម្បីទាត់ចោលសេចក្តីសម្រេចរបស់នាយករដ្ឋមន្ត្រីណាដែលមិនសមហេតុមិនសមផលគេពិចារណាទៅដើម្បីឲ្យតុលាការរដ្ឋបាលនោះគាត់មានលទ្ធភាពក្នុងការទាត់ចោលសេចក្តីសម្រេចរបស់នាយករដ្ឋមន្ត្រីដោយមិនភ័យខ្លាចទោះបង្រួមអំណាចនាយករដ្ឋមន្ត្រីមិនយន្តការ3ខាងលើរបស់យើងនោះទី1កំណត់អំណាចនាយករដ្ឋមន្ត្រីទី2យកអង្គរៈចេញទី3ធ្វើផ្ទះឲ្យនាយករដ្ឋមន្ត្រីនៅបន្ទាប់មកទៀតយន្តការបន្តមកទៀតប៉ុន្តែបងចង់និយាយអំពីយន្តការទី4គឺតុលាការរដ្ឋបាលហេតុអីបានជាបងខំនិយាយជាមួយបងប្អូនពីរឿងតុលាការរដ្ឋបាលនៅស្រុកខ្មែរយើងអូនណាគេឲ្យបងប្អូនបោះឆ្នោតតាំងពីដើមមកបាច់សរងពីលើកប៉ាហោះដែលចែកណោយជាយោយើងជាយោប្រជាតបតៃមានអមេរិកនៅក្រោយគេគ្មានត្រូវការឲ្យបងប្អូនយល់ទេមិនចឹងមិនស្រុកវាលាយដល់ថ្ងៃហ្នឹងតែបងប្អូនទៅដើរតាមក្រុមគេអានឹងហើយជាការដើរតាមដោយការជឿប៉ុន្តែយើងបង្កើតនៅការចូលរួមមួយដោយការយល់អញ្ចឹងបានបងខំពន្យល់រឿងដែលបងប្អូនមិនដែលយល់សោះហេតុអ្វីបានជាបងខំផងនិយាយរឿងតុលាការរដ្ឋបាលនឹងជាមួយបងប្អូនមិនគួរនឹងនិយាយសោះប៉ិនរឿងអីដែលមិននិយាយពីព្រោះរឿងអនុក្រឹត្យនេះវាប៉ះពាល់ដល់ជីវិតរស់នៅរបស់បងប្អូនណាសប្តាហ៍ថ្ងៃបាត់លោនេសាទក៏អញ្ចឹងអនុក្រឹត្យព្រៃឈើអនុក្រឹត្យសេចក្តីណែនាំបတ်បញ្ជាតាហ្នឹងហើយយើងងាប់តាហ្នឹងអត់មានច្បាប់អនុវត្តទេនាំពលករចេញរឿងធំណាអូនណាច្បាប់ហ្នឹងតាក់ទងជាមួយនឹងកម្មករចេញទៅក្រៅព្រោះមានការប្តឹងបន្តអនុក្រឹត្យអូនអនុក្រឹត្យហើយអនុក្រឹត្យមានតម្លៃជាច្បាប់ឯណាដើម្បីឲ្យតុលាការកាត់ក្តីវាអត់ហើយទោះពីណាហ៊ានទៅអត់ហ៊ានទេហើយអញ្ចឹងបងប្អូនចង់ដូរនាយករដ្ឋមន្ត្រីមួយចេញដាក់នាយករដ្ឋមន្ត្រីមួយចោលប្រមូលផ្ដុំអំណាចដដែល
តែនឹងដែរបងនិយាយថាយើងចូលរួមក្នុងចលនានយោបាយមួយមិនស្រាច់មិនដល់ទីបញ្ចប់មិនស្ថាពរតស៊ូម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដូនតាយើងធ្វើតែអញ្ចឹងពួកអីពួកគាត់ទៅទាំងក្រុមហ្នឹងគឺដោយសារការជឿបង្កើតជាការដើរតាមមួយដោយការជឿចំណែកយើងឲ្យផ្ដុំគ្នាជាការចូលរួមមិនដើរតាមទេចូលរួមដោយការយល់អញ្ចឹងជំនការទី4របស់យើងគឺបង្កើតតឡាការរដ្ឋបាលដើម្បីត្រួតពិនិត្យមើលសេចក្តីសម្រេចរបស់នាយករដ្ឋមន្ត្រីទាំងឡាយណាដែលមិនស្របជាមួយនឹងច្បាប់គាត់ចោលទី5មន្ត្រីប៉ូលីសឧត្តមសេនីយ៍ប៉ូលីសនិងឧត្តមសេនីយ៍ទាហានសំខាន់ណាហ្នឹងនៅស្រុកថៃគេធ្វើរដ្ឋប្រហារបានព្រោះអីមិនអំណាចទាំងអស់នៅក្នុងដៃមិននិយាយភាសាអញ្ចឹងទៅយើងចង់ធ្វើរដ្ឋប្រហារមិនអញ្ចឹងទេប៉ុន្តែនៅស្រុកណាមួយដែលនាយករដ្ឋមន្ត្រីក្តាប់ទាំងអស់ណាដាក់ប្អូនឯងបងឯងប្រឡងឯងទៅមេប៉ូលីសមេទាហានអញ្ចឹងស្រុកហ្នឹងអសន់ណាអូនអសន់ហើយអូនឯងខ្លាចគេពេញទឹកពេញដីហើយរដ្ឋាភិបាលនេះមិនមែនជារដ្ឋាភិបាលដែលប្អូនប្អូនបង្កើតមកដើម្បីការពារផលប្រយោជន៍របស់ប្អូនប្អូនទេប្អូនប្អូនជាកញ្ចក់របស់រដ្ឋដែរកាលណាគេមានយន្តការរឿងប៉ូលីសទាហានឧត្តមសេនីយ៍នឹងគេត្រួតត្រាទាំងអស់ហើយឥឡូវប្អូនប្អូនសង្កេតមើលស្ថានភាពជាក់ស្ដែងក្នុងប្រទេសយើងឡើងតាមខ្សែអូនណានៅស្រុកគេណាឧត្តមសេនីយ៍អស់នឹងត្រូវផ្ដល់សេចក្តីទុកចិត្តពីរដ្ឋាភិបាលនាយករដ្ឋមន្ត្រីគាត់មានសិទ្ធិស្នើបេក្ខជនទៅប៉ុន្តែសភាអត់អនុម័តទៅអត់រួចទេនេះបងមិនទាន់និយាយដល់រដ្ឋាភិបាលផងណារដ្ឋាភិបាលដែលមានប្រសិទ្ធភាពទៅបានក៏រដ្ឋាភិបាលដែលផុតពីកញ្ញាំនាយករដ្ឋមន្ត្រីគឺជាម៉ែជាឪរបស់នាយករដ្ឋមន្ត្រីមានន័យថាគាត់ជាអ្នកជ្រើសតាំងនាយករដ្ឋមន្ត្រីដើម្បីឲ្យគាត់ជ្រើសតាំងនាយករដ្ឋមន្ត្រីមានប្រសិទ្ធភាពលុះត្រាតែសមាជិកសភានឹងមិនត្រូវបានដកដោយនាយករដ្ឋមន្ត្រីទេតែឥឡូវសមាជិកសភាត្រូវដកដោយមេបកណាអញ្ចឹងសមាជិកសភាដែលជាតំណាងឲ្យប្រជាពលរដ្ឋនេះសភាគេហៅស្ថាប័នរាជរដ្ឋាភិបាលគេហៅស្ថាប័នជាតិហេតុអីបានគេហៅស្ថាប័នជាតិពីព្រោះតវ៉ានៅលើឆាកអន្តរជាតិនាយករដ្ឋមន្ត្រីក៏ចេញទៅតវ៉ាតំណាងឲ្យជាតិចំណែករដ្ឋសភាគឺជាតំណាងឲ្យប្រជាពលរដ្ឋអានឹងគេហៅស្ថាប័នរាជប៉ុន្តែតិចទៀតយើងនឹងត្រួតពិនិត្យមើលថាតើស្ថាប័នរាជមែនឬអត់កុំលឺគេថាកម្ពុជាប្រជាធិបតេយ្យកម្ពុជាប្រជាធិបតេយ្យឃើញគេដាក់ពាក្យកម្ពុជាប្រជាធិបតេយ្យហើយឥឡូវគេហៅតំណាងនេះតំណាងនេះហើយបន្តិចទៀតយន្តការទី8របស់យើងនឹងត្រួតពិនិត្យមើលថាធ្វើម៉េចលក្ខខណ្ឌអីខ្លះដើម្បីឲ្យវាទៅជាតំណាងរាជនោះឧបមាថាបងនេះមួយមកគេប្រាប់គាត់ថាគាត់ប្រុសជឿទេគាត់នៅលើសេតតែគាត់ប្រុសជឿទេយើងត្រូវមើលគាត់ហ្នឹងគាត់ប្រុសឯស្រីគេហៅតំណាងរាជជឿទេអញ្ចឹងត្រូវត្រួតពិនិត្យមើលបុគ្គលិកលក្ខណៈជាតំណាងរាជនោះស្អីខ្លះយន្តការរបស់យើងទី8ឥឡូវយើងទៅដល់ទី5ឧត្តមសេនីយ៍ប៉ូលីសទាហានទាំងអស់ទៅផ្ដល់សេចក្តីទុកចិត្តដល់រដ្ឋាភិបាលយ៉ាងតិចបំផុតក៏អគ្គនគរបាលជាតិនិងអគ្គសេនាធិការកងទ័ពជាតិតំណែងពីរហ្នឹងត្រូវតែយកទៅឲ្យសភាផ្ដល់សេចក្តីទុកចិត្តកុំឲ្យអគ្គនគរបាលជាតិនិងអគ្គកងទ័ពជាតិហ្នឹងមិនស៊ីខ្សែជាមួយនាយករដ្ឋមន្ត្រីធ្វើការវាអត់កើតទេប៉ុន្តែអាស៊ីខ្សែដែលយើងចង់និយាយគឺស៊ីខ្សែប៉ះពួកអូនណាវាអត់ចាញ់ប៉ះពួករួចទេពីពួកចូលទៅក្នុងរដ្ឋាភិបាលជ្រើសតាំងដោយរដ្ឋាភិបាលប៉ុន្តែឥឡូវវាអត់អញ្ចឹងបងប្អូនទាំងអស់គ្នាជាកញ្ចក់របស់រដ្ឋាភិបាលវាមិនមែនរដ្ឋាភិបាលបង្កើតឡើងដើម្បីការពារផលប្រយោជន៍របស់ពួកយើងផងអានឹងយន្តការទី5មិនត្រូវឲ្យនាយករដ្ឋមន្ត្រីមានអំណាចតែងតាំងម្ដងតំណែងប៉ូលីសទាហានជាពិសេសគឺអគ្គនគរបាលជាតិនិងអគ្គសេនាធិការកងទ័ពជាតិទី6គឺអព្យាក្រឹតមន្ត្រីរាជការអព្យាក្រឹតមន្ត្រីរាជការសំខាន់ណាស់អូនសពថ្ងៃអូនឃើញហ៎មន្ត្រីរាជការនៅតាមក្រសួងគេប្រើចុកទៅតាមឃុំឃុំដើររកស្លឹកស្នោតប្រធាននាយកដ្ឋានអីកាន់មកឃុំខ្លះកាន់មកភូមិឃើញហ៎ឧបករណ៍របស់រដ្ឋទៅជាឧបករណ៍របស់បកសពថ្ងៃអ្នកឯងមិនទៅដកចេញពីព្រោះអីពីព្រោះអត់មានអព្យាក្រឹតមន្ត្រីរាជការអញ្ចឹងត្រូវធ្វើច្បាប់អព្យាក្រឹតមន្ត្រីរាជការហ្នឹងហ្មងនាយករដ្ឋមន្ត្រីណាឡើងទៅមិនត្រូវឲ្យដកមន្ត្រីរាជការទេច្បាប់គេតឹងរឹងហើយពេលអ្នកឯងចង់ដកគេប្តឹងឡើងតុលាការប្តឹងឡើងតុលាការខ្លាចអីបើនាយករដ្ឋមន្ត្រីអស់អង្គរៈអស់អីហើយរួមអំណាចអីស្មើមុខគ្នាចំពោះមុខច្បាប់ហើយខ្លាចអីអញ្ចឹងអព្យាក្រឹតមន្ត្រីរាជការដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋនៅតាមភូមិឃុំគាត់កុំខ្លាចពីព្រោះមន្ត្រីរាជការមិនមែនជាឧបករណ៍របស់បកទេជាឧបករណ៍របស់រដ្ឋមែនប៉ុន្តែមិនមែនជាឧបករណ៍របស់បកទេតែឥឡូវជាឧបករណ៍របស់បក
ធ្វើការរដ្ឋមិនទៅធ្វើការក៏បានណាឲ្យទៅធ្វើការឲ្យប៉ាក់អញ្ចឹងសំខាន់ណាគឺច្បាប់អភិក្រិតមន្ត្រីរាជការនិយាយឲ្យខ្លីអភិក្រិតនឹងមានន័យថានាយករដ្ឋមន្ត្រីណាឡើងមកមិនអាចមានទឹកដកមន្ត្រីរាជការចាប់ពីអគ្គនាយកដ្ឋានចុះមកក្រោមបានទេជាមន្ត្រីជំនាញអាចដកបានទេអានឹងគឺឡើងតាមកម្មតាមកម្មមានច្បាប់គេមួយនិយាយអំពីការឡើងឋានន្តរស័ក្តិមិនមែនឡើងដោយសារខ្សែនាយករដ្ឋមន្ត្រីថ្មីឡើងទេទី7គឺបោះឆ្នោតគ្រប់លំដាប់ជាន់ឋានៈសំខាន់ណាស់បោះដោយប្រជាពលរដ្ឋរួចទៅលាក់វិញដោយប្រជាពលរដ្ឋទៀតមិនបានណាមកពេញលក្ខខណ្ឌហ្នឹងបានជាតំណាងរបស់បងប្អូនបានណាមេឃុំមេភូមិច្បាយស្រុកច្បាយខេត្តច្បាយក្រុងត្រូវតែបោះឆ្នោតដោយប្រជាពលរដ្ឋរួចទៅលាក់វិញដោយប្រជាពលរដ្ឋមានប្រយោជន៍អីអូនកាត់ដៃកាត់ជើងពីនាយករដ្ឋមន្ត្រីសពថ្ងៃនាយករដ្ឋមន្ត្រីចាត់តាំងទៅអស់ច្បាយខេត្តច្បាយក្រុងអូនចាណាមើលអញ្ចឹងពេលនាយករដ្ឋមន្ត្រីគាត់ច្អល់ទៅកន្លែងណាឆេះកន្លែងហ្នឹងហើយពីព្រោះឯងតំណែងទាំងអស់ហ្នឹងគាត់ឲ្យតំណែងច្បាយខេត្តច្បាយក្រុងហ្នឹងអញ្ចឹងអំណាចប្រមូលផ្ដុំហ្នឹងឃើញហើយអំណាចប្រមូលផ្ដុំគេហៅផ្ដាច់ការអញ្ចឹងនៅក្នុងស្រុកប្រជាធិបតេយ្យគេបោះឆ្នោតច្បាយក្រុងដោយប្រជាពលរដ្ឋរួចទៅលាក់វិញដោយប្រជាពលរដ្ឋកុំភ្លេចរឿងទៅលាក់វិញផងណាដូចមេឃុំទាំងថ្ងៃបោះដោយប្រជាពលរដ្ឋទៅលាក់វិញដោយប៉ាណោះអញ្ចឹងដូចតែអត់បោះដែរបានតែមួយថ្ងៃបើសិនណាគេឲ្យគេចាត់តាំងមួយថ្ងៃនឹងមកចុះហើយឲ្យយើងអ្នកទៅលាក់វិញមេឃុំខ្លាចយើងចាត់តាំងឲ្យតែគេចុះថាបោះឆ្នោតនេះឲ្យតែគេចុះចាំយើងអ្នកទៅលាក់ទៅលាក់ថ្ងៃណាក៏បានដែរហើយសប្តាហ៍ថ្ងៃយើងជ្រើសតាំងទៅគេទៅលាក់ថ្ងៃណាក៏បានដែរដល់ពេលចឹងមេឃុំទៅខ្លាចឯងទៅអានឹងហើយគេហៅរូបភាពក្បត់ខ្លឹមសារអូនរូបភាពគឺរូបភាពបោះឆ្នោតខ្លឹមសារអត់សោះហើយយើងឲ្យតែគេថាមាសទឹកដប់ដែររូបភាពរបស់វាក្រៅក្រហមក្បត់ខ្លឹមសារអាតនឹងដែរយើងត្រូវប្រើបញ្ញាមើលចាក់ឲ្យធ្លុះមែនតើតំណាងរបស់ប្រជាពលរដ្ឋលោកត្រាតែប្រជាពលរដ្ឋបានជ្រើសតាំងដោយផ្ទាល់ចំពោះមុខបុគ្គលស្ដាប់ឲ្យទាន់តំណាងរបស់ប្រជាពលរដ្ឋលោកត្រាតែប្រជាពលរដ្ឋបានជ្រើសតាំងដោយផ្ទាល់ចំពោះមុខបុគ្គលរួចតម្លាក់បុគ្គលនឹងនៅពេលណាក៏បាននៅពេលណាបុគ្គលនឹងធ្វើអ្វីមួយដែលមិនសមស្របជាមួយនឹងឆន្ទៈរបស់ប្រជាពលរដ្ឋការជ្រើសតាំងទៅក៏សម្លេងភាគច្រើនលើពី 50% បូក1តម្លាក់ចំមកវិញក៏បោះឆ្នោតដកសេចក្តីទុកចិត្តដោយសម្លេងភាគច្រើនបូក1ដែរហើយគោរពលក្ខខណ្ឌ2នឹងទី1ត្រូវជ្រើសតាំងដោយផ្ទាល់ចំពោះមុខបុគ្គលនឹងតំណាងរបស់ប្រជាពលរដ្ឋណានៅក្នុងសង្គមប្រជាធិបតេយ្យប្រជាពលរដ្ឋមានតំណាងច្រើនណាស់សមាជិករដ្ឋសភាក៏ហៅតំណាងរាស្ត្រវ៉ច្រឡំតំណាងរាស្ត្រច្រើនណាស់មេឃុំក៏តំណាងរាស្ត្រមេស្រុកក៏តំណាងរាស្ត្រមេខេត្តក៏តំណាងរាស្ត្រឲ្យតែបោះឆ្នោតដោយប្រជាពលរដ្ឋដូចតម្លាក់ដូចតែប្រជាពលរដ្ឋអញ្ចឹងដែលតំណាងរាស្ត្រសប្តាហ៍នេះយើងហៅសមាជិករដ្ឋសភាសមាជិករដ្ឋសភាជាតំណាងរាស្ត្រមានមុខនីតិតែច្បាប់តំណាងរាស្ត្រថ្នាក់ឃុំជាមេឃុំគាត់មើលកិច្ចការក្នុងឃុំមើលបញ្ជីសម្បត្តិស្នាមសម្បត្តិអាភិភិយាសម្បត្តិកំណើតវត្តមរណៈអីចឹងទៅទិញលក់ដីក្នុងឃុំហ្នឹងអីទៅគាត់មានភារកិច្ចប៉ុណ្ណឹងមេឃុំនៅស្រុកគេមិនហៅមេបងពូប្រជាពលរដ្ឋមេតំណាងឃុំហ្នឹងគឺជាតំណាងរាស្ត្រដែរបោះដោយប្រជាពលរដ្ឋតម្លាក់វិញដោយប្រជាពលរដ្ឋដែរជាតំណាងរាស្ត្រដែរសមាជិកសភាជាតំណាងរាស្ត្រដែរច្បាយស្រុកហ្នឹងដល់ពេលយើងឈ្នះឆ្នោតយើងដូរពាក្យច្បាយចឹងណាព្រោះយើងច្បាយឈប់ដាក់ច្បាយស្រុកហ្នឹងនៅស្រុកគេដាក់ក្រមប្រសាស្រុកអីចឹងទៅសមាជិកក្រមប្រសាស្រុកនៅអាមេរិកច្បាយក្រុងអីហៅទីប្រសាក្រុងអីទៅពីពលលុបកំណត់កំណត់មេនោះកំណត់មេកំណត់ច្បាយកំណត់នោះគឺកំណត់តាំងពីជំនាន់ដូនតាយើងដឹកនាំតាមរបៀបផ្ដាច់ការអញ្ចឹងអលក្ខណ្ឌទី7ដើម្បីពង្រួមអំណាចរដ្ឋគឺបោះឆ្នោតគ្រប់លំដាប់ជាន់ឆ្នាក់ច្បាយខាត់ច្បាយក្រុងដោយប្រជាពលរដ្ឋរួចទម្លាក់វិញដោយប្រជាពលរដ្ឋនៅស្រុកគេគេធ្វើអញ្ចឹងទាំងអស់អានឹងកាត់ដៃកាត់ជើងពីនាយករដ្ឋមន្ត្រីរួមតូចកាន់តែរួមតូចទៅរួមតូចទៅណែយន្តការ7ចំណុចហ្នឹងអាចធ្វើទៅបានណាវាអាស្រ័យទៅលើតំណាងរាស្ត្រណែតាក់ទងជាមួយអយុត្តិការទី8របស់យើងយន្តការ7ចំណុចមិញហ្នឹងនឹងត្រូវតែងចេញជាច្បាប់បានលោកត្រាតែតំណាងរាស្ត្រនេះឯករាជ្យពួកតំណាងរាស្ត្រជាអ្នកតែងច្បាប់តាមបៃអត់តំណាងនេះឯករាជ្យបាននៅស្រុកខ្មែរយើងជាក់ស្ដែងត្រូវបោះឆ្នោតឯកតនាមមួយបោះឆ្នោតដោយផ្ទាល់អញ្ចឹងបោះឆ្នោតមុខអញ្ចឹងបោះឆ្នោតដោយផ្ទាល់ធ្វើមិនការតម្លាក់វិញដោយប្រជាពលរដ្ឋពេលតំណាងរាស្ត្រនៅខាងយើងអូនឯងស្រួលណាស់ហៅតំណាងរាស្ត្រហ្នឹងមកមីងពូបងប្អូនមិនបាច់ហៅអាដាមហ្មង
មីងមីងពូពូខ្ញុំចង់ធ្វើច្បាប់ចេះចេះចេះតែម្នាក់ឯងហ្នឹងអេថាខ្ញុំនឹងអ្នកឯងខ្ញុំទៅរកគ្នាខ្ញុំមកឥឡូវទៅដល់ប្រធានសមាគមសញ្ញេផ្ដឹកមេដៃមកណាខ្ញុំចង់តែងច្បាប់ឥឡូវកម្មករធ្វើម៉ោងយប់វិញប៉ណ្ណេះប៉ណ្ណេះប៉ណ្ណេះខ្ញុំចង់បានចេះចេះចេះតំណាងនេះហ្នឹងភ័យដឹងណាព្រោះចំប្រធានសមាគមមិនផងគ្នាច្រើនណាទម្លាក់អញបានអញ្ចឹងទៅរកកន្លែងមួយទៀតរកតំណាងនេះដល់ទៅទៀតតំណាងនេះដល់ទៅទៀតនោះយើងបង្ខំសមាគមនៅតំណាងនេះដល់ទៅនោះប្រាក់ទៅតំណាងនេះវាដល់ទៅថាវាចង់បានបាក់អញ្ចឹងតំណាងនេះតែងប៉ុន្តែសពថ្ងៃតំណាងនេះគេគ្រាន់តែថាតំណាងរបស់ប្រជាពលរដ្ឋកាលពីបោះឆ្នោតក៏មិនបានចូលមកបោះឆ្នោតឲ្យប៉ាមិនបោះឆ្នោតឲ្យមនុស្សផងបោះឆ្នោតឲ្យរូបប៉ារូបប៉ាបើសិនជាច្បាប់គេហៅនីតិបុគ្គលមានន័យថាជាបុគ្គលដែរតែជាបុគ្គលបង្កើតឡើងដោយច្បាប់ចំណែកយើងជារូបវន្តបុគ្គលគឺជាបុគ្គលដែរដែលបង្កើតឡើងដោយម៉ែឪយើងម៉ែឪយើងអ្នកបង្កើតយើងមកមានជីវិតរស់នៅអានឹងគេហៅនីតិអូគេហៅរូបវន្តបុគ្គលដល់បុគ្គលដែលបង្កើតឡើងដោយច្បាប់ដូចជាក្រុមហ៊ុនសមាគមអីវាជាបុគ្គលដែរគេហៅនីតិបុគ្គលគឺជាបុគ្គលដែលបង្កើតឡើងដោយច្បាប់ហេតុអីបានគេហៅវាបុគ្គលដែរពីព្រោះវាមានឈ្មោះក្រុមហ៊ុនមានឈ្មោះសមាគមមានឈ្មោះបកមានឈ្មោះវាមានតួនាទីមានសិទ្ធិធ្វើអីធ្វើអីអីវាមានកាតព្វកិច្ចរបស់វាបងពួនបងអីដែរតែក្រុមហ៊ុនគណៈបកក៏ចឹងដែរមានតួនាទីធ្វើនេះធ្វើនោះមានសិទ្ធិមានអំណាចដូចគ្នាដូចជាមួយយើងដែរគ្រាន់តែអត់ជីវិតទេអញ្ចឹងគេហៅនីតិបុគ្គលគឺជាបុគ្គលបង្កើតឡើងដោយច្បាប់សពថ្ងៃយើងបោះឆ្នោតឲ្យនីតិបុគ្គលនោះមិនបោះឆ្នោតឲ្យមនុស្សទេបោះឆ្នោតឲ្យបកគឺនីតិបុគ្គលនោះនៅស្រុកប្រជាធិបតេយ្យដើម្បីឲ្យប្រជាធិបតេយ្យច្បាស់លាស់មែនតើប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសត្រូវជ្រើសតាំងតំណាងរបស់ខ្លួនដោយមុខមនុស្សផ្ទាល់តែមនុស្សធ្វើមកការតម្លាក់មកវិញហ្មងណែអាហ្នឹងបានទៅជាតំណាងឲ្យប្រជាពលរដ្ឋតំណាងរាស្ត្រទោះបីឃុំក៏ដោយស្រុកក៏ដោយខេត្តក៏ដោយសមាជិកសភាក៏ដោយត្រូវធ្វើក្នុងលក្ខខណ្ឌហ្នឹងបោះឆ្នោតផ្ទាល់ដោយមនុស្សរួចតម្លាក់វិញនៅពេលណាក៏បានហើយយើងសប្ងាយបោះឆ្នោតឲ្យនីតិបុគ្គលបោះឆ្នោតឲ្យបកនៅស្រុកគេបើបោះឆ្នោតសមមាត្រក៏មានរូបថតដែរឧបមាថាគណៈបកមួយចឹងឧបមាថាម្ពឹងមាន2 10ថ្ងៃមកត្រឡប់ចឹងបើសិនណាជាយើងចង់គូសឲ្យគណៈបកកយើងគូសគណៈបកកផងយើងគូសមុខមនុស្សផងមិនមែនដោយសប្ងាយអូនឯងគូសឲ្យតែគណៈបកហើយគណៈបកនេះអត់រើសមនុស្សរើសមកកែណាតែបកពួកគេគេឲ្យជាប់ទៅនៅស្រុកគេប្រជាពលរដ្ឋជាអ្នករើសអ្នកតំណាងដល់បីរើសអ្នកតំណាងបានប្រជាពលរដ្ឋត្រូវគូសមុខមនុស្សគូឲ្យបកផងគូសមុខមនុស្សផងណាទោះបីជាអ្នកឯងនៅលេខប្រមាណដែរដូចពេញ2 10ថ្ងៃអ្នកឯងដាក់បុគ្គលនឹងដាក់លេខ2 10ក៏ដោយខ្ញុំតាមគូឲ្យបុគ្គលលេខ2 10ហ្នឹងពួកខ្ញុំស្គាល់បុគ្គលហ្នឹងតាមថ្ងៃបងប្អូនគូឲ្យប៉ះបុគ្គលដែលបងប្អូនស្រឡាញ់នៅ2 10ហ្នឹងហើយដល់ពេលបោះទៅឋានៈបាក់ហ្នឹងជាប់បានដល់3ថ្ងៃជាប់ខាងលើវាคล้ายឆានទៀករៀបឆានទៀកសម្ដែងរបស់ប្រជាពលរដ្ឋគឺថាស្រឡាញ់អ្នកណាជាប់អ្នកហ្នឹងឃើញវាកលៃហ៎អាហ្នឹងគេហៅរូបភាពក្បត់ក្រំសាហើយស្គាល់បងប្អូនសងាយដឹងណាលវលដេអូនអត់បានដឹងទេអញ្ចឹងត្រូវការយល់ត្រូវការជជែកគ្នាបងប្អូនមកចំណោមប៉ុណ្ណឹងធ្វើការផ្លាស់ប្ដូរសង្គមយើងអត់បានទេកម្លាំងរបស់យើងអត់គ្រប់គ្រាន់សម្រាប់ធ្វើការផ្លាស់ប្ដូរសង្គមយើងទេប៉ុនបងអាងយកតចាក់រត់យកគេលឺហើយហេតុអីបានបងអាងថាយើងមានជោគជ័យពួកប្រយោជន៍ទាំងអស់គ្នាពួកមនុស្សភ្ជាប់នឹងប្រយោជន៍ហ្នឹងបើសិនណាជាប្រយោជន៍តែបងមួយបងថាបរាជ័យប៉ុនបងអាងថាប្រយោជន៍ទាំងអស់គ្នាហើយរឿងរបស់យើងត្រូវការការចូលរួមដើម្បីឲ្យមានការចូលរួមបាច់ខាត់ត្រូវតែការយល់ទោះបីជារឿងនេះបងអូនមិនទម្លាប់ស្ដាប់គឺបងអូនទៅទាំងវងក្នុងគណៈបកមួយមួយបើអូនមិនទៅទាំងវងក៏អូនបោះឆ្នោតឲ្យទាំងវងណាគឺបងអូនគ្មានយល់ទេគឺបងអូនជឿនឹងហ្មងជឿថាលោកនឹងល្អបោះឆ្នោតឲ្យតែហ្មងអានឹងឲ្យគ្រូថ្នាក់អូនពួកអត់ដឹងថាដើម្បីអីសម្រាប់យើងគឺដើម្បីពង្រួមអំណាចរដ្ឋហ្នឹងយន្តការ8ចំណុចរបស់យើងច្បាស់គ្នាណាមិនតែដើម្បីបន្លាយទឹកមិនតែដើម្បីអីណាគេទៅដើម្បីបន្លាយទឹកយើងទៅដើម្បីពង្រួមអំណាចរដ្ឋហ្នឹងទិសដៅរបស់យើងគោលដែលយើងត្រូវទៅណាគោលដៅដែលយើងទៅហ្នឹងគឺតែមួយហ្នឹងគឺពង្រួមអំណាចរដ្ឋយន្តការ8ចំណុចគណៈបកយើងឆ្នាំឆ្នោតធ្វើនឹងពុបហ្មងតែពង្រួមអំណាចរដ្ឋហើយប្រជាប្រដ្ឋមានអំណាចពេលណាប្រជាប្រដ្ឋមានអំណាចតំណាងណាមួយក៏ដោយតែធ្វើមិនកើតប្រជាប្រដ្ឋដោះដើមចេញពីយើងជាម្ចាស់ប្រទេសហើយចាំយើងចាប់ដើមនិយាយអំពីការកសាងប្រទេសយើងដេញថ្លៃផ្ទះឲ្យបានមកសិនចាំគិតនិយាយថាតើត្រូវសង់ផ្ទះរបៀបម៉េចឥឡូវមិនទាន់តែដេញថ្លៃផ្ទះបានផងចង់សង់ផ្ទះរៀងចេះរៀងចោះស
រដ្ឋាភិបាលសុំលោកធ្វើនេះធ្វើនោះខ្ញុំធ្វើបន្លាយទឹកអូនអត់ទាន់ធ្វើបានព្រោះអំណាចមិនមែននៅលើដៃយើងផងភាពជាម្ចាស់មិនទាន់បានមកលើដៃយើងផងឥឡូវខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងហើយបងប្អូនមិនយល់សួរបងប្អូនមិនស្របសួរប្រឆាំងទៅវិញយើងបើកវេទិកាស្មើគ្នាគេថាម៉េចចង់បានផ្លែផ្កាយកភ្លើងដុតគល់ចង់ចេះចង់ដឹងសួរឲ្យល្អិតល្អន់ថាតើបុគ្គលហ្នឹងខូចក៏អីអាហ្នឹងមួយទៅសួរមួយទៀតចង់យកចំណេះដឹងក្នុងរឿងហ្នឹងថាវាល្មិចខ្ញុំអត់ទៅយល់ឬក៏ស្ដាប់ទៅវាមិនស្របក៏សួរដែរឥឡូវផ្ដល់វេទិកាឲ្យពួកបងប្អូនសូមអរគុណសេចក្តីអំពាវនាវរបស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍ TDO ដោយសារអង្គការយើងជួបវិបត្តិផ្នែកហិរញ្ញវត្ថុសម្រាប់ជួលវិទ្យុផ្សាយអង្គការយើងសូមអំពាវនាវដល់សប្បុរសជននិងបងប្អូនមិត្តអ្នកស្ដាប់ដែលបានគាំទ្រកម្មវិធីផ្សាយសូមមេត្តាជួយឧបត្ថម្ភជាថវិកាទោះតិចក្តីច្រើនក្តីតាមសទ្ធាព្រោះរយៈពេលកន្លងមកអង្គការយើងពុំតែបានទទួលថវិកាពីបណ្ដាប្រទេសណាទេគឺបានតែពីសប្បុរសជនខ្មែរមួយចំនួនតូចតែប៉ុណ្ណោះអង្គការយើងសង្ឃឹមថានឹងមានសប្បុរសជនជួយឧបត្ថម្ភដល់កម្មវិធីដើម្បីដំណើរការផ្សាយបន្តបើបងប្អូនមានបំណងជួយឧបត្ថម្ភដល់កម្មវិធីយើងសូមទំនាក់ទំនងតាមអាសយដ្ឋានផ្ទះលេខ 61A ផ្លូវ608សង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញឬតាមទូរស័ព្ទលេខ012 88 33 49និងមួយខ្សែទៀត012 188 54 40សូមអរព្រះគុណនិងសូមអរគុណបាទជីកហើយខ្ញុំមានចំណោទមួយដែលគាត់យល់ច្បាស់សូមជួយទៅបងនិងបងអរគុណដែរដែលកំពុងបន្តជាអាចជួយបានសូមជួយខ្ញុំផងខ្ញុំអត់ស្គាល់ថាស្អីជាប្រយោជន៍របស់ខ្ញុំផងជាបាទព្រោះតើអត់មាននឹងហើយបានជាយើងរួមគ្នាក្នុងការធ្វើដើម្បីអីធ្វើដើម្បីប្រយោជន៍យើងប្រយោជន៍កូនចៅយើងនិងប្រយោជន៍ពូជសាសន៍យើងព្រោះវាថាពូជសាសន៍យូរលង់ទៅថ្ងៃក្រោយទៀតធ្វើតែម្ដងហ្នឹងឲ្យស្រេចហ្មងធ្វើជាប្រព័ន្ធមួយរៀបចំឲ្យស្រេចហ្មងអត់មានបរទេសណាជួយយើងបានទេអូនអូនមើលឆែកមើលប្រទេសអាហ្វ្រិកក្រទាំងអស់មកពីអីប្រជាពលរដ្ឋលងងចាំតែគេជួយចំណែកយើងអត់ចាំគេជួយទេអូនពីដើមរៀងៗមកយើងចាំតែគេជួយហ្នឹងបើមិនរកបរទេសជួយទេចាំមើលព្រះអង្គចេញមកចាំមើលព្រះផុសមកហ្មងអ្នកមានបុណ្យមកបដ ாய் បងមានអ្នកមានបុណ្យទេពួកយើងទាំងអស់គ្នាហ្នឹងហើយអ្នកមានបុណ្យផ្លូវរបស់យើងគឺផ្លូវត្រូវមានតែកម្លាំងរបស់ប្រជាពលរដ្ឋទេអាចត្រឡប់សង្គមយើងបានដោយផ្អែកទៅលើប្រយោជន៍រួមដើម្បីឲ្យដឹងថាប្រយោជន៍រួមឬមិនប្រយោជន៍រួមក៏ស្ដាប់ហើយយល់ទាំងអស់យើងធ្វើជាប្រព័ន្ធមួយទុកឲ្យកូនចៅរបស់យើងជំនាន់ក្រោយបើយើងអត់ធ្វើដឹងពីណាធ្វើទេក្មួយអត់ដឹងពីណាធ្វើហ្មងចាំឲ្យពីណាធ្វើក្មួយហើយយើងអត់មានចំណាយពេលច្រើនផងក្មួយៗទៅវិញទៅដេទៅទៅត្រូវពេលស្ដាប់ប្រយោគក៏ស្ដាប់ទៅដល់ថ្ងៃបោះឆ្នោតក៏ទៅបោះទៅមានអីថាលំបាកមានឲ្យបងប្អូនក្មួយៗលីសែងណាគាត់បងប្អូនយល់ទៅកុំឲ្យតែគេបោកបានទៅយើងដឹងខ្លួនយើងសុតឬមិនសុតយើងដឹងខ្លួនយើងគេក៏គេដឹងណាខ្លួនគេសុតឬមិនសុតប៉ុន្តែយើងថាយើងសុតគេថាគេសុតដែរអញ្ចឹងវាពឹងផ្អែកទៅលើអីថាពឹងផ្អែកទៅលើការយល់ដឹងចំណេះដឹងរបស់ប្រជាពលរដ្ឋគាត់បែងចែកថាសុតណាខ្លាំងៗបានអត់ងាកមកបងប្អូនមិញសួរថាតើស្អីប្រយោជន៍រួមប្រយោជន៍ពីរហ្នឹងមិនដាច់ចេញពីគ្នាទេបងប្អូននៅក្នុងសង្គមណាក៏ដូចសង្គមណាឆ្លោះគ្នាទាស់តែគ្នាតែរឿងហ្នឹងអ្នកខ្លះគេនិយាយថាខ្ញុំព្រោះតែចង់គិតប្រយោជន៍រួមនឹងហើយបានខ្ញុំគិតប្រយោជន៍តខ្លួនមុនប្រាក់បដៅទៀតថាគិតប្រយោជន៍តខ្លួនមុនជួយខ្លួនឯងសិនបានប្រាក់ជួយតាមក្រោយសប្ដងនេះខ្ញុំមិនផឹងជួយខ្លួនឯងខ្ញុំផឹងរៀនផឹងសូត្រអីចឹងទៅខ្ញុំផឹងធ្វើការងាររកស៊ីចឹងទៅហើយដល់ពេលខ្ញុំធូរធារទៅចាំខ្ញុំជួយជាតិតាមក្រោយបើមិនជួយខ្លួនឯងងាប់ហើយបានអីជួយជាតិ
ដូចសពថ្ងៃអញ្ចឹងគណៈបកមួយមួយគេថាបើធ្វើនយោបាយមិនចង់បានអំណាចធ្វើមិនកើតវាទាល់តែបានអំណាចបានតែជួយប្រជាពលរដ្ឋកើតហើយចុះអ្នកឯងនិយាយថាធ្វើនយោបាយជួយជាតិមុនមិនចង់បានសន្លឹកខ្នោតបើអត់បានសន្លឹកខ្នោតតើអ្នកឯងទៅជួយជាតិមិនរឿងហ្នឹងវាត្រូវតែចែកគ្នាវាសំខាន់ណាស់រឿងបេះដូងអូនវាតាក់ទងជាមួយនឹងរឿងបេះដូងវាតាក់ទងជាមួយនឹងរឿងសន្តានចិត្តមេត្តាករុណាពេលណាអូនមានសន្តានចិត្តហ្នឹងគឺអូនដឹងតែមកដោយស្វ័យប្រវត្តិមិនបាច់ប្រាប់តែមកឧទាហរណ៍ថាប្អូនជាកូននៅក្នុងគ្រួសារមួយប្អូនមានអំរែករបស់ប្អូនគឺគ្រួសាររបស់ប្អូនណោះនៅខេត្តឧបមាថាប្អូនមានប្អូន10នាក់ប្អូនជាកូនច្បងក្នុងគ្រួសារម៉ែឪធ្វើស្រែធ្វើចម្ការប្អូនឲ្យលងោកនៅស្រែនោះអត់មានអីទៀតប្អូនមានកាតព្វកិច្ចមួយដើម្បីជួយគ្រួសារប្អូនត្រូវបានម្ដាយឪពុកបញ្ជូនមកម្ពិញពេលដែលប្អូនកំពុងតែរៀនពេលដែលប្អូនកំពុងតែហូបបាយពេលដែលប្អូនកំពុងតែដើរផ្សារទិញខោអាវពេលដែលប្អូនកំពុងតែងូតទឹកធ្វើអ្វីៗទាំងអស់ចំពោះខ្លួននេះគឺដើម្បីអីដើម្បីគ្រួសារនៅឯខេត្តឯនោះស៊ីក៏ដើម្បីស៊ីឲ្យមានកម្លាំងរៀនសូត្រមិនអត់ភ្លេចទេនឹកគិតរហូតពីព្រោះអីវាតាក់ទងជាមួយនឹងសន្តានចិត្តចិត្តរបស់យើងនឹងត្មងណាវាធ្វើឲ្យយើងអត់ភ្លេចហ្មងប៉ុន្តែសួរថាពេលដែលយើងហូបបាយហ្នឹងយើងមានតែបញ្ចុកមាត់ម៉ែឪយើងណាយើងមានបញ្ចុកមាត់បងអូនយើងនៅនោះណាយើងបញ្ចុកមាត់យើងហ្នឹងណាប៉ុន្តែបញ្ចុកយើងដឹងថាហូបឲ្យមានកម្លាំងអាទៅរៀនឲ្យចេះដឹងទៅនឹងអាប្រញាប់ទៅស្រុកវិញជួយម៉ែអានចាំអត់ភ្លេចទេស្អីដែលនាំមកចងចាំថាចិត្តបេះដូងនៃបងនិយាយថាវាតាក់ទងជាមួយនឹងបេះដូងបើអូនគ្មានបេះដូងមកតលេះលេះអូនឯងភូតទេអូនឯងភូតគេហ្នឹងពួកគេថាខ្ញុំជួយខ្លួនឯងសិនបានខ្ញុំជួយជាតិតាមក្រោយអាខ្លួនឯងសិនហ្នឹងវាសិតរហូតខ្ញុំមិនទាន់មានឥឡូវខ្ញុំខំបង្កទីឲ្យមានតិចខ្ញុំបង្កៀតថោតឲ្យមានតិចទៅខ្ញុំទៅរៀបចាស់ទៅខ្ញុំត្រូវការប្រពន្ធទៅព្រោះរៀបចាស់ទៅហើយបើមិនការប្រពន្ធណាតិចទៀតអត់មានកូនមានចៅឯតពូខ្ញុំត្រូវការតិចដល់ការប្រពន្ធបានកូនមួយខ្ញុំជួយកូនខ្ញុំមួយសិនតិចបានរៀនតូនតិចទៅបានតែកូនមួយរៀងធំតិចខ្ញុំចង់កើតកូនមួយទៀតកុំឲ្យកូនខ្ញុំវាអត់មានបងមានប្អូនវាវល់តែអាហ្នឹងហើយបើសិនណាជាអូនពាត់ក្នុងផ្ទះអូនឯងណារស់តែក្នុងផ្ទះអូនឯងខ្វេះកកាយតែក្នុងផ្ទះអូនឯងថាបីយកមកសម្រាប់បំណងរបស់ខ្លួនឯងមិញហ្នឹងការប្រពន្ធកើតកូនកើតអីមកហ្នឹងបើអូនឯងបិទទ្វារផ្ទះឲ្យអូនឯងរស់ស៊ីទៅក្នុងហ្នឹងអត់បញ្ហាទេប៉ុន្តែពេលដែលអូនឯងកំពុងតែដោះស្រាយបញ្ហាផ្ទាល់ខ្លួនហ្នឹងអូនឯងទៅរកក្នុងសង្គមមកអូនឯងទៅទាញប្រយោជន៍រួមមកពេលដែលអូនឯងគិតប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងអូនឯងទាញលាយប្រយោជន៍រួមកាត់ព្រៃឈើពុកអលួយឃើញទេហ្នឹងតែបងនិយាយថាបើសិនណាជាអូនមានសមានចិត្តគិតពីប្រយោជន៍ជាតិមុនណាពេលណាអូនចាប់ផ្ដើមទៅទាញផលប្រយោជន៍ពីសង្គមមកវិញនឹកឃើញទាញស្អីមួយប៉ះទៀតងឹកទៅវិញហ្មងសន្តានចិត្តវាហ៊ុញងឹកទៅវិញហ្មងវាមិនមែននៅខួរក្បាលនៅដល់ចិត្តទៅកន្លែងដែលយើងប្រតិកម្មមាន2នៅក្នុងខ្លួនទី1គឺចិត្តទី2គឺខួរក្បាលខួរក្បាលវាប្រាប់យើងនៅរឿងខុសរឿងត្រូវប៉ុន្តែបើអត់មានចិត្តជួយវាចូលដល់រឿងផ្ដាច់ការហ្មងហ្នឹងបើអត់មានចិត្តជួយយងទេកូនអញកូនគេអីគិតស្មើគ្នាដូចប្រពន្ធទេកូនអញកូនគេស្មើគ្នាទាំងអស់កូនអញធ្វើខុសកូនអញធ្វើខុសចាំដាក់គុកហ៎ពួកបញ្ញាវាប្រាប់យ៉ាងខុសដាក់គុកហ៎ដល់ពេលមានចិត្តចាប់ដើមអ្នកមានចិត្តខ្លាំងដឹកមុខម្លងច្បាប់ម្លងច្បាប់ហ្នឹងកូនអញធ្វើខុសក៏ឲ្យគេងាប់ដែរចោតដាក់គេទៅព្រោះអញឆ្លាញ់កូនអញចិត្តខ្លាំងពេកដល់ពេលអាខួរក្បាលខ្លាំងពេកហ្នឹងផ្ដាច់ការរហូតហ្មងអញ្ចឹងពីរយៈហ្នឹងត្រូវមានតលរយៈភាពនឹងគ្នាអញ្ចឹងបានបងនិយាយថាប្រយោជន៍ជាតិមុនឬប្រយោជន៍ផ្ទាល់ខ្លួនមុនវាអាស្រ័យទៅលើបេះដូងអញ្ចឹងបានសំខាន់ណាស់នៅស្រុកគេគេបំពាក់បំពន់ឲ្យប្រជាពលរដ្ឋគេហ្នឹងឆ្លាញ់ប្រទេសគេហ្នឹងដោយបេះដូងបេះដូងហ្មងណាស្អីដែលអូនទាញមកជាប្រយោជន៍ផ្ទាល់ខ្លួនប៉ះពាល់ដល់ប្រយោជន៍សង្គមអត់ទេស្អីប្រាប់អូនថាអត់ទេចិត្តហ្មងបើអត់រួចហ្មងដូចអ្នកដឹកនាំសប្ដងថ្ងៃគេថាគេទៅជួយជាតិប៉ុន្តែគេថាបើមិនបានអំណាចមិនជួយជាតិកើតស្អីគេអំណាចថាយកស្លឹកខ្នោតទៅដើម្បីជួយជាតិតាមក្រោយប៉ុន្តែពេលដែលគេយកអំណាចនេះគេបានបំផ្លាញជាតិទៅហើយគេប្រឡប់រាជនោះគេប្រឡប់ការគិតរបស់ប្រជាពលរដ្ឋនោះបាច់ស្រងទៅប្រឡប់និយាយចេះនិយាយជាប់ប្រព័ន្ធប្រជាពលរដ្ឋជួយយកអញជួយយកអីចឹងទៅវាឡប់ការគិតរបស់ប្រជាពលរដ្ឋ
សំខាន់ណាស់មនុស្សខុសគ្នាគឺការគិតនឹងឯងជាប្រវត្តិមួយមួយហើយបន្លប់អាការគិតនឹងខ្ទេចហើយហើយសួរថាពេលដែលគេឡើងទៅកាន់ការងារប្រទេសជាតិគេជួយជាតិការធ្វើបេះដូងគេមិនស្នេហាជាតិទេឥឡូវដល់ហើយពេលដែលគេរំអំណាចគេខ្ទេចជាតិចំណែកយើងថាអត់ផ្ដោតទៅលើលក្ខណោទេផ្ដោតទៅលើការជួយជាតិមុនស្អីក៏ដោយឲ្យតែប៉ះពាល់ដល់ផលប្រយោជន៍របស់ប្រជាពលរដ្ឋក្នុងដំណើរឈ្មោះទៅរកអំណាចរបស់យើងបានសន្លឹកដល់ហ្នឹងប៉ុន្តែខ្ទេចជាតិអត់ទេហួយមកវិញព្រាមហ្មងប៉ុន្តែថយដល់ការគិតទេណាអូនបេះដូងវិញយោចហ្មងបងប្អូនឯងកូននៅក្រៅគេវាយកូនប៉ាំងញួចបែដុំយើងប៉ាក់វាយប៉ាំងញួចបែដុំយើងប៉ាក់ហើយបើកូនគេអូនឯងសបាយបងធ្វើម្ដងបងធ្វើម្ដងចាំងច្រើនអាណិតបន្តិចអ្នកស្នេហាជាតិអូនណាហេតុអីបានតែដុតខ្លួនហេតុអីបានសុកចិត្តស្លាប់ខ្លួនដើម្បីប្រទេសជាតិស្មានតែធ្វើលេងលេងអូនឈឺណាឃើញស្អីដែលខ្ទេចជាតិឃើញថាមិនងាប់ទៅដើម្បីជាតិបានណាសុកចិត្តងាប់មិនមែនធ្វើលេងណាឈឺឈឺដូចគេវាយកូនយើងណាសុកចិត្តងាប់កុំវាយកូនអញវាយអញណាអនុងហើយដែលបងនិយាយថារឿងប្រយោជន៍ជាតិមុនឬមិនជាតិមុនវាអាស្រ័យទៅលើបេះដូងពេលណាអូនមានបេះដូងស្រឡាញ់ជាតិដឹងហ្មងស្អីដែលលោកទៅបំលែងជាតិធ្វើមិនកើតនៅក្នុងក្រសួងនៅក្នុងមន្ទីរអីអីគេដឹងចោលហ្មងអូនធ្វើការអត់កើតធ្វើការមួយគេអត់កើតមកឃើញតែកន្លែងបំលែងជាតិហ្មងហើយបើបេះដូងយើងអត់មានណាស់ទីមួយគេនិយាយទៅមុនដបងក៏បេះដូងស្រឡាញ់ជាតិម្មមទេទីលេងលេងទៀតទីទីយូជួយខ្លួនទីដែរយូយូនាំគេទីទៀតហ៎អានោះជាតិលីយអាគិតរឿងផលប្រយោជន៍ជាតិមុនហ្នឹងចង់និយាយថាស្អីដែលរួមឧទាហរណ៍អាយន្តការ8ចំណុចនេះប្រយោជន៍ពីណាមិនប្រយោជន៍រួមនេះប្រយោជន៍យើងទាំងអស់គ្នាណាអ្នកកំពុងអាគិតប្រយោជន៍ហ្នឹងអស់គ្នាណាឧបមាថាមានប្អូនណាមួយក្នុងចំណោមហ្នឹងល្បីឈ្មោះកាន់ខ្លាំងទៅយ៉ាងតែគេទិញទៅឲ្យតម្លៃមួយគេមិនតិចអូនទៅទេណាបើតិចអូនទៅទេក៏យ៉ាងតិចបំផុតខាតក្រុមយើងក្រុមថាប្អូនជាមនុស្សដែលប្រកែកបុយលគេបុយលអាបញ្ហាហ្នឹងឥឡូវគេទិញអូនយកទៅបាត់មាត់លែងឲ្យបុយលអាហ្នឹងមួយបានភាគច្រើនគេទិញគេមិនទៅធ្វើតែប៉ុណ្ណោះណាគេទិញពួកប្អូនទៅយកទៅឲ្យនិយាយថាហ្នឹងខុសទេតែខិតទេមណៈបាក់នឹងអត់ល្អទេបែកបាក់ហើយអីអីហើយគេទិញអូនយកទៅបំផ្លាញអាហ្នឹងទៀតដល់ពេលអូនគិតប្រយោជន៍ដល់ខ្លួនអូនបំផ្លាញអាហ្នឹងហ្នឹងអានោះហ្នឹងតែបងនិយាយថាគិតប្រយោជន៍ជាតិមុនឬគិតប្រយោជន៍ដល់ខ្លួនមុនអានេះរួមកាលណាបានអានេះមកសុខទាំងអស់គ្នាជាប្រយោជន៍រួមត្រូវការធ្វើការរួមពីព្រោះក្នុងសង្គមយើងថាដូចទឹកនឹងត្រីអញ្ចឹងមានចំណៃក៏ជាផលប្រយោជន៍របស់ត្រីទឹកក៏ជាផលប្រយោជន៍របស់ត្រីក្នុងសង្គមក៏ចឹងដែរអារឿងដាំបាយដាំទឹកអារឿងរកស៊ីជាផលប្រយោជន៍របស់យើងម្នាក់ម្នាក់រៀងៗខ្លួនប៉ុន្តែវាមានកិច្ចការរួមពើពុកលួយអយុត្តិធម៌សង្គមបរទេសនៅដីខ្មែរវាសិតតែរឿងរួមដើម្បីដោះស្រាយរឿងរួមនេះវាត្រូវការចូលរួមរបស់ប្រជាពលរដ្ឋរួមរបស់យើងអត់គ្នាដល់តែពេលអូនយកប្រយោជន៍ផ្ទាល់ខ្លួនជាគោលគេឲ្យតំណែងអីទៅអូនស្រេចជាចលនាមួយដើម្បីប្រយោជន៍រួមបំភាន់សេចក្តីពិតគ្មានបានប្រយោជន៍អីទេក្រុមនឹងស្អីស្អីសួរថាអូនផ្អែកទៅលើអីថាផ្អែកទៅលើប្រយោជន៍ផ្ទាល់ខ្លួនដល់ពេលយូរៗនិយាយថាហើយកុំជឿវាគ្មានអាណាមិនចង់បានប្រយោជន៍ផ្ទាល់ខ្លួនទេវាយកបេះដូងវាមកថ្លឹងនំបពុតប្រាស់ប្រមគ្រូនៃយើងណាស្រឡាញ់សត្វលោកអត់មានក្របខណ្ឌប្រទេសណាអូនយើងស្រឡាញ់មនុស្សក្នុងក្របខណ្ឌគ្រួសារគ្រួសារហ្នឹងមានបែងចែកទៀតណាស្រឡាញ់កូនជាងស្រឡាញ់ប្អូនបកើតនេះអញ្ចឹងទៀតណាអាស្រឡាញ់ប្អូនបកើតហ្នឹងស្រឡាញ់ច្រើនជាងអាប្អូនចំនួន1បានមកចាប់ដើមស្រឡាញ់ខេត្តអញស្រុកភូមិអញជាមួយគ្នាបានស្រឡាញ់ប្រទេសអញប្រពន្ធអត់អញ្ចឹងឯងអូនស្រឡាញ់ក្របខណ្ឌចក្រវាលចក្រវាលរបស់ប្រពន្ធ10,000លោកធាតុណាអូនផែនដីរបស់យើងរាប់ម៉ឺនកោដឯណោះមានសត្វខ្លួននៅម្ល៉េះពេញមេឃណោះព្រះអង្គជាព្រះពុទ្ធនៃសត្វលោក10,000លោកធាតុអង្គពីពួកខូនសត្វលោកនឹងអនិច្ចមេត្តាណាខូនសត្វលោកនឹងវេទនាពិបាកណាដោយសារបេះដូងនឹងអនិច្ចអសូររហូតមើលឃើញគេជួទៅដាច់ចលែនអណោចអធមចលែនមើលចលែនមកទុះឃើញសត្វចុះមកទីចលែនអនិច្ចចលែនទៀតអាសត្វកំពុងស៊ីចលែនមានអស្ទាំងមកឆាងសត្វទៀតស៊ីអាសត្វទៀតព្រះអង្គមើលឃើញទៅអូយតំបែងអនិច្ចអសូរចេះតែរកវិធីតែមិនដោះស្រាយអារឿងបេះដូងនឹងបេះដូងនឹងរុញខ្លាំងណាអូនចឹងបានសំខាន់មេដឹកនាំលក្ខខណ្ឌទី1គឺបេះដូង
បេះដូងដែលបងធ្លាប់និយាយថាសុចរិតហ្នឹងសុចរិតហ្នឹងមានមេត្តាមានករុណាបេះដូងហ្នឹងមានសុចរិតមេត្តាករុណានៅក្នុងបេះដូងហ្នឹងទាំងអស់ហើយពជាប្រកខ្មែរក៏រត់តែមួយហ្នឹងឯងក៏រត់តែមួយចំណុចហ្នឹងឯងឲ្យតាណាស្នេហាជាតិក៏បាត់ស្នោតឲ្យប៉ុន្តែអ្នកដឹកនាំមិនមានតែប៉ុណ្ណឹងឯណា9ទៀតស្នេហាជាតិមួយហ្នឹងតបថ្ងៃឲ្យតាពីណាស្នេហាជាតិជាប្រកខ្មែរបាត់ស្នោតឲ្យមកពួកគាត់តំកល់ទៅរឿងបេះដូងពួកគាត់សិក្សាសាសនាពុទ្ធគាត់ថាពុទ្ធស្រឡាញ់មនុស្សយើងអញ្ចឹងអ្នកណាស្រឡាញ់ជាតិក៏បាត់ស្នោតឲ្យមកថាស្រឡាញ់ជាតិក៏ដោយអូនត្រូវមានលក្ខខណ្ឌ9ទៀតសម្រាប់រឿងមានដឹកនាំ9ទៀតស្រឡាញ់ប្រទេសជាតិស្នេហាជាតិហ្នឹងតែមួយទេលក្ខខណ្ឌតែមួយនៅមានលក្ខខណ្ឌ9ទៀតស្រឡាញ់ប្រទេសជាតិឥឡូវអាម៉ាត់ថាម៉ែយើងគាត់ស្រឡាញ់យើងថាឯងគាត់ស្រឡាញ់យើងមិនគាត់អត់ដឹកដឹកនាំទៅយ៉ាងម៉េចសួរតែសេចក្តីស្រឡាញ់របស់ម្ដាយជាតិសេចក្តីស្រឡាញ់មានតែមកអត់មានតែមកទេជាតិសេចក្តីស្រឡាញ់គ្មានបន្ទើសង្ស័យនៅក្នុងនឹងទេគាត់ស្រឡាញ់យើងស្រឡាញ់តែបរិសុទ្ធប៉ុន្តែសួរថាឲ្យគាត់ដឹកនាំយើងដឹកនាំកើតឧទាហរណ៍ថាកូនស្រីគាត់ឆ្លងទន្លេគាត់ស្រឡាញ់កូនគាត់មិនដឹងគាត់បកកាទៅវាមិនគាត់ចេះកើតទេទៅទាញដៃទាញជើងមកបងងាប់ទាំងកូននឹងទៀតគាត់អត់ដឹងអីអញ្ចឹងព្រមតែបេះដូងស្នេហាជាតិមួយមិនទាន់គ្រប់គ្រាន់សម្រាប់ឲ្យយើងជ្រើសរើសបុគ្គលនឹងជាអ្នកដឹកនាំប្រទេសទេប៉ុន្តែជាប្រកខ្មែរគាត់អត់ចង់ទេគាត់ថាឲ្យតែឃើញណាស្នេហាជាតិគាត់បោះឆ្នោតឲ្យអ្នកដឹកនាំត្រូវមានទស្សនវិស័យមួយទៀតមើលឃើញចម្រើនសង្គមមើលឃើញមកភ្នែកមើលឃើញឆ្លោះក្នុងសង្គមហើយនឹងមានលក្ខណៈ8ទៀតបងមិនទាន់ពលានអំពីភេទជាអ្នកដឹកនាំប៉ុន្តែជាប្រកខ្មែរគាត់អត់ចង់ទេណាគាត់ឲ្យតែឃើញណាស្នេហាជាតិគាត់យកតែមួយចំណុចតែនឹងតែគេថាជំនឿដែលនាំទៅរកភាពអបញ្ញាអាចជំនឿនាំទៅរកភាពអបញ្ញាហ្នឹងមានធាត3ជំនឿដែលប្រាសចាក់ហេតុផលគ្មានហេតុគ្មានផលទោះតែសោះអត់មានហេតុផលសោះគឺកើតឧបមាថាស្រឡាញ់ម៉ែពេកអញ្ចឹងម៉ែថាបាក់ឲ្យអញ10000មកអញយកទៅទិញរោស៊ីចាំម៉ែមួយខែយក1000មិនឃើញតែម៉ែហើយបាច់រោហេតុរោផលហ្នឹងបាច់ទោះតែម៉ែម៉ែម៉ែយករោស៊ីអីម៉ែអញយកទៅបាត់ទស្សនៈនៅអីទីមរៀម10000ដុល្លារម៉ែបាត់ទស្សនៈមិនបានម៉ែទិញដីទិញបានមកយើងសួរហេតុរោផលប៉ុន្តែយើងអត់សួរហេតុរោផលលើតែម៉ែថាចិត្តម៉ែអញហើយស្រឡាញ់គាត់រឿងម៉ែនោះសោះដល់ពេលគាត់មករោស៊ីអត់មានរោហេតុរោផលអាហ្នឹងជំនឿនាំទៅរកអបញ្ញាទី1ជំនឿអត់ហេតុផលទី2ជំនឿដែលមានហេតុផលមិនគ្រប់គ្រាន់មិនហេតុផលដែរយើងរើសអ្នកដឹកនាំប្រទេសទីមិនបានរើសលោកនឹងហេតុផលពីព្រោះគាត់ស្នេហាជាតិហេតុផលនឹងអត់គ្រប់គ្រាន់អ្នកដឹកនាំប្រទេសត្រូវមានធៀបផ្សេងទៀតនោះមានទស្សនវិស័យជាមនុស្សដែលមានសេចក្តីអត្តធានខ្ពស់ដាក់ឲ្យបានហ្មងកមីតមិនណាជាមនុស្សដែលហ៊ានប្រឈមមុខជាមួយនឹងភាពអកម្មរបស់សង្គមឧបមាកាលីឡេអញ្ចឹងណាគេយកទៅឆ្លាប់ចោលគេយកទៅចងគេយកដាក់គុកបើថាបែបនេះមានរឿងមូលគាត់បញ្ញាចិត្តដាក់ឲ្យបានកមីតមិនតែក្តីអត្តធានខ្ពស់ហ្មងជាមនុស្សដែលបកកែបញ្យលគេឲ្យគេយល់ដល់ខ្លួនចិត្តជាអ្នកដឹកនាំជាមនុស្សដែលចេះប្រើមនុស្សជាមនុស្សដែលឈ្នះបញ្ហាខ្លួនឯងសុទ្ធតែជាតិភាពរបស់អ្នកដឹកនាំសង្គមតែជាប្រកខ្មែរគាត់យកហេតុផលតែមួយឲ្យតែស្នេហាជាតិបាត់ហើយអញ្ចឹងអានឹងហើយជំនឿនាំទៅរកភាពអបញ្ញាពីពួកអីទី1ប្រាជ្ញាហេតុផលអត់មានហេតុផលទី2ហេតុផលមិនគ្រប់គ្រាន់ទី3អត់សមហេតុអត់សមផលមកមានសមហេតុផលអីទេឧបមាគេនិយាយថាអាណាឲ្យតែនិយាយរឿងអំណាចរៀងសិតតែពួកអាល្មមអំណាចចាប់ប្រជាប្រកគាត់ថាហ៊ីអញលឺគេតេងឯមុនគេថាអាណាឲ្យតែយកអំណាចទៅឲ្យរៀងពួកអានឹងសិតអាមោបអំណាចហ្មងណាអញទុខ្លាចទេមិនជួលមិនជួលវាមោបអំណាចមែនប្រាជ្ញាហេតុផលអូនអត់សមរំទាស់តែសោះយកអំណាចទៅឲ្យរៀងចង់ទៅជាពួកល្មមអំណាចបើល្មមអំណាចមិនទៅយកអំណាចឲ្យរៀងដោយសពថ្ងៃអញ្ចឹងគេប្រឆោតឲ្យចូលគណៈបកមួយហ្នឹងគេថាម៉េចហីគណៈបកហ្នឹងគេថាឲ្យតាបានមកកអីគាត់ជាសកម្មជនរបស់គណៈបកហ្នឹងឲ្យតាបានមកកអីគណៈបកកណ្ដាលគេឲ្យចូលធ្វើរដ្ឋាភិបាលជាមួយគេហ្មងឲ្យតាបានមកកអីហើយបើបានដល់30កអីហ្នឹងគេឲ្យកាន់រដ្ឋាភិបាលហ្មងគាត់តែអញ្ចឹងក៏ចេះតែបោកមនុស្សឲ្យមកចូលរួមបានដែរគាត់តែអញ្ចឹងក៏បោកមនុស្សឲ្យមកដើរតាមបានដែរអូនមើលប្រជាហេតុផលគ្មានសមរម្យអីតិចសោះហ្នឹងឲ្យបោកសកម្មជនយកទៅប្រើបានមកកណោដែរឈ្នះតែមកកៅអីគេឲ្យចូលរដ្ឋាភិបាលឲ្យតែឈ្នះបានត្រឹម30កៅអីគេឲ្យរដ្ឋាភិបាលកាន់តែហ្មង